ខ្ញុំកណាមិនហ៊ានបញ្ជាក់អំពីធម៌បដិជាប្រគុណទេពីព្រោះបដិជាប្រគុណអ្នកឆ្លើយខ្លួនព្រះអង្គអញ្ចឹងហើយរៀបរាប់បានប្រមាណប្រគុណម្ចាស់ចង់ដឹងរៀបរាប់ខ្លួនព្រះអង្គបន្តទៅទៀតចុះប៉ុន្តែខ្ញុំកណាគ្រាន់តែចង់ប្រាប់ថាអីចេះដែលគេនេះចង់ធ្វើឲ្យកើតទៅជាបុណ្យយ៉ាងច្រើនហ្នឹងគេមានវិធីសម្រាប់ធ្វើបុណ្យដើម្បីឲ្យកើតទៅជាបុណ្យគេធ្វើបុណ្យមាន10របៀបគេហៅថាទាននមយៈ1បុណ្យហ្នឹងកើតពីការឲ្យទានគេហៅថាសីលមយៈ2បុណ្យហ្នឹងវាកើតពីការសមាទានសីលគេហៅថាភាវនាមយៈ3បុណ្យហ្នឹងវាកើតពីការចម្រើនភាវនាហើយគេហៅថាអបច្ចាយនមយៈហ្នឹង4គេហៅថាបុណ្យហ្នឹងកើតឡើងដោយសារការគោរពការកោតក្រែងអោនលំទោនស្គាល់ចាស់ស្គាល់ទុំហើយគេហៅថាវិជ្ជាវច្ចមយៈហ្នឹងជាទី5គេថាបុណ្យកើតឡើងដោយការជួយខ្វល់ខ្វាយជួយខ្នះខ្នែងដូចជានិយាយតាមមកធ្វើបុណ្យអញ្ចឹងមានកូនមានចៅផៅសន្តានព្រៀងលៀនតតូចតតាចនោះខ្លះក៏មកជួយលៀងចានខ្លះក៏មកជួយលៀងឆ្នាំងខ្លះក៏មកជួយលៀងប៉ាន់លៀងពេងខ្លះក៏មកជួយចិតបលែផ្លែឈើជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងអាហ្នឹងហើយគេហៅថាជាអ្នកសុទ្ធតែមកជួយចាត់ចែងមិនតែប៉ុណ្ណោះជាវិជាវចៈអ្នកខ្វល់ខ្វាយបំរើប្រសង់រត់តុកទទួលភ្ញៀវនឹងក៏វាកើតបុណ្យដែរទោះបីមានលុយខ្លួនឯងក៏ដោយគ្មានក៏ដោយឲ្យតែមកជួយប៉ុណ្ណេះក៏វាកើតជាបុណ្យនេះទី5ឯទី6គេឲ្យឈ្មោះថាធម្មទេសនាមយៈបុណ្យកើតពីការសំដែងធម៌ឲ្យគេស្ដាប់ឬក៏បញ្យលណែនាំឲ្យគេស្ដាប់ណែចៅអើយគេប្រគេនណែចេះណែចៅគេខិតតែចេះគេលើកតែចេះខិតតែចិត្តតែចេះមកណែចៅណាអានេះគេរៀបចេះទៅណែជួយដឹកនាំឲ្យគេធ្វើល្អប្រពន្ធហ្នឹងក៏វាកើតទៅជាបុណ្យកុសលដែរឯទី7នោះគេហៅថាធម្មសវនមយៈបុណ្យកើតពីការស្ដាប់ធម៌ដោយគោរពហើយបើចាស់បើទុំព្រៀនបដៅណែនាំមកហើយក៏ស្ដាប់ធម៌យកទទួលពីលោកដោយគោរពសូមបីភិក្ខុសង្ឃក្តីមេត្តាបីដាក្តីបើសំដែងមកហើយចឹងជួយណែនាំជួយពន្យល់យើងស្ដាប់ដោយគោរពនឹងវាកើតជាបុណ្យដែរញោមខ្ដែអញ្ចឹងរៀបរាប់តនឹងពាក់ព័ន្ធនឹងការសំដែងធម៌ទេសនានឹងដែរម្ចាស់ទៀនដែលនិមន្តប្រសង់អង្គធម្មកថាកាចារ្យអញ្ជើញអាចារ្យមកពន្យល់ធម៌អាចាត់ចែងនឹងក៏ឈ្មោះថាអ្នកម្ចាស់ទៀននឹងជាអ្នកធ្វើដែរញោមណាជាអ្នកម្ចាស់ទៀននឹងធ្វើធម្មទៀនអរុយដល់ពុទ្ធបរិស័ទគាត់មកទទួលស្ដាប់នឹងដែរបានបន់ទាំងអស់តែគ្នានឹងបានបន់ទាំងម្ចាស់អ្នកនិមន្តលោកមកទេសនានឹងផងបានបន់អ្នកទាំងអញ្ជើញអាចារ្យមកផងបានបន់ទាំងយាយតាដែលមកក្នុងទីនេះផងនឹងក៏សិតតែបានបន់ទាំងអស់គ្នាហើយចំណែកខាងទី8គេហៅថាបតិទានមយៈបន់កើតពីការចែករំលែកទានឲ្យដល់អ្នកដទៃមានលុយមានកាក់ប្រាក់កាសជូនទៅនេះជូនទៅនោះដូនជីចាស់ជរាកំសត់ទុរគតឬក៏ថាជូនដល់ឪពុកដល់ម្ដាយឬក៏អត់ទឹះជូនដល់អ្នកស្លាប់ទៅឬក៏ចែកបុណ្យដែលយើងបានធ្វើឲ្យដល់អ្នកដទៃនឹងវាកើតជាបុណ្យមួយទៀតឯវិធីទី9គេហៅថាបតតានមោទនាមយៈបើគេចែកបុណ្យឲ្យយើងហើយក៏នៅស្ងៀមអីញោមទទួលយកទៅបើគេថាយាយអើយខ្ញុំសូមជូនបុណ្យកុសលផងទទួលយកទៅសាធុទៅយើងបានចំណែកបុណ្យដែរក៏មកគេថាយកធ្វើអីអាបនមើលមិនឃើញផងឲ្យរបស់ស៊ីអីគ្រាន់បើឲ្យអារបស់មើលមិនឃើញនឹងជាបានប្រយោជន៍អីទេជួនកាលថាតែមាត់ដែរសាធុប៉ុន្តែចិត្តអត់ទទួលអាហ្នឹងក៏អត់បានបនដែរហើយអញ្ចឹងបើគេជូនមកទទួលយកណាញោមហើយគេមកចូលបននៅវត្តនេះយើងនៅផ្ទះឯណោះហើយស្រាប់តែគេត្រឡប់ទៅផ្ទះវិញថាអើយាយហើយខ្ញុំបានទៅចូលបននៅវត្តពោធិយារាមហ៎ហើយបានស្ដាប់លោកទេសនាបានចាត់ចែងយ៉ាងហ្នឹងវាកើតជាបនកុសលឥឡូវសូមជូនបនដល់លោកយាយផងដល់លោកតាផងត្រេកអរឯណោះទទួលយកបានដែរណាញោមណែអាហ្នឹងគេហៅថាបតតានមោទនាមយៈឯទី10បនហ្នឹងវាកើតឡើងដោយការសាថាយើងនឹងឯងតម្រង់ទិដ្ឋិឲ្យត្រូវត្រឹមត្រង់តាមប្លង់នៃព្រះពុទ្ធសាសនាកុំឲ្យវាលៀងឆ្វេងនិយមឬស្ដាំនិយមកុំឲ្យតឹងពេកកុំឲ្យធូរពេកតឹងពេកក៏មិនមែនពុទ្ធសាសនាធូរពេកក៏មិនមែនពុទ្ធសាសនាមលមមជ្ឈមបដិបទាបានពុទ្ធសាសនាធ្វើប្រមាណកើតធ្វើប៉ុណ្ណឹងទៅកាន់សិល5កើតក៏កាន់ទៅកាន់8កើតក៏កាន់ទៅធ្វើពហិយបានក៏ធ្វើទៅធ្វើសាលាបានក៏ធ្វើទៅមានប្រមាណធ្វើប៉ុណ្ណឹងតម្រង់ទិដ្ឋិកុំឲ្យវាវិជ្ជខុសថាអត់បនអត់បានបនអីចឹងទៅនឹងធ្វើឲ្យកើតជាបុណ្យគេធ្វើប៉ុណ្ណឹងឯប្រគុណម្ចាស់ចង់ឲ្យខ្ញុំកណារៀបរាប់សូមបីតែថេរដីការរបស់ប្រគុណម្ចាស់នោះខ្ញុំកណាំដឹងទេនិមន្តរៀបរាប់ខ្លួនព្រះអង្គចោះសូមនិមន្តជ្រាប
สาธุสาธุจะเรียบร้อยอนุภัยขยมกนาบานยุลปีระบีประบอกบันแตงดับยางเนียดโยมปตบรสัตต์ต่างหลายเจืออนุไทยเจ้ามันข้อเตะจังวิธีฝึกบอลนังเมียนจราอย่างนะรอบจับตังปีเตียนมาเยอะเจตีมุ้ยบอลสำไรปีกาเอาไอ้เตียนนังตำรองจัดระบอบเนียดโยมเจสามาตะเทยุลตรุตรองขนงปปุตตะศาสนาตามหัดพอลหดดอตีดับเพื่อนธนุไทยปอนบานรีบรอปีรุกบอกขบายอันเมียนควักกันลากระไลนาตีลือธนิมนต์เมาปีพนมไปนึกบิดได้จังหันชันจังหันตามเพลย์กระดาลเพลย์พ้องนู้ตะปะกายโยมกระธนุไทยปอนปะกายนะตัวใบจะยางนากระดอยนู้ตะปะกายธนุไทยเอาเลยดังธนุไทยปะกายจังมหาไทยบ้องไปจุ้มสนูตะเตี๋ยนะสนูบังมันอนุไทยบานคล้อยละหดตะดอกอะไรขยมกันนะส่งเลือกยกแต่มุ้ยมาจัดมาจอดสู้มาจอดสู้สู้ปีเรื่องเตียนเตียนเนี่ยมาเยอะบนสำไรปีกาเอาเตียนขยมกันนะสู้แต่เตียนนั่งเมียนประมาณอนุท้ายเอาไว้คลาส่งวิสัยจันทร์ทันเตเทเรียเจตลือมาปีไปลันในนายในย้อยมาเจตลือมาเพลย์ข้อคณีซ้อดังตะขยมกันนานังชันจิงหันในกระดาลเพลย์นาจองได้จิงหันเลยนะเวียมได้ชันกระดาลเพลย์บานลานกันเนาะขยมกันนาสมไปยับเพลย์ไงไม่คมได้ชันจิงหันกระดาลเพลย์ได้โยมนะไม่ต้องหอนจามเพลย์ชีพเพลย์จะตกเพลย์กี่บางลานปกุลมาจ้าดอยจิมราน้อยขยมประกาศระนาบานลือสำนัวมันจองสู้ปีตีนเปี่ยขมายยืงเปี่ยถ้าเตียนมามัดนั่งเมียนในจานยางอ่ะไอ้สัวถ้าเตียนนั่งเมียนประมาณขยมกันนะส้มฉลอยประเกณฑ์ถ้าเตียนนั่งเวียนเมียนจานส้มนิมนต์จีบสาธุจีบหายปันตาอัตตอนฉบับเมียนจานยางน้องเอาไว้คละนุท้ายส้มนิมนต์ฉลอยเมียนจานยางน้องปีก็เมียนใบก็เมียนบุญก็เมียนรอบมันอ้อก็เมียนปัณณปกรณ์มาจ้ามันเมื่อหนึ่งมกนังเตียนเมียนปีอย่างสมเตียนชีบสาธุเตียนเมียนปีอย่างเตียนมวยพลื้อเตียนมวยมันพลื้อเคยจังแมนยืนยมปตบรสัตมันสู้อนุทายไปเรื่องเตียนนังตีเตียนนังวิเมียนไปแช่วิเมียนไปลู้วิเมียนกับมุนสู้ไปเรื่องเตียเทียดยุไปใจไปไล่ถัดเตียนเนี้ยไปมาขมายทำน้อยหรือก็กาอ้อยอำน้อยหรือก็กาอ้อยนั่งตาเมียนประมาณยางอนุทายไว้คลาสโซมวิสัยจันทร์อ๋อเอาฉบับเตือนเนี่ยเตือนเทียนหนึ่งยุไปใช่อันนั้นฉบับจังไม่ได้ยมนะอันนั้นก็เตือนได้ไอ้เตือนอ้อยนกก็ไปเตือนได้โลกเตะดอลลาร์ปีอ้องกี่อ้อยแต่มาคางคางน้องไอ้กระหายปนิดเฮียงซอยก็มันดังอย่างไอ้ลอยไปช่วยคางน้องไอ้พลื้อคลังเตะคางได้หิมเตอร์ไอ้ประมาณนี่ปุถบอระสัตยิดยมปีดาวกี่ทายเจมันตอนเมนเนลกาไอ้เกอโลกสมดายท้อเกอเตียนด่าทำมองเฮ้ยเกจะนำแต่ชอบแต่มาเตียนนั่งโลกเตะชอบอ่ะอะไรอุปกรณ์มาจ้ามหาท้ายสำลังมือเตียนนะใช่ป่ะเบอร์มันตอนชอบมาเตียนนงเตนิมนเตมองไอ้เจอประกอบที่เกด่านั่งไอ้ชอบมาเตียนนงอ่ะมันชอบปานเตียนข้างกันนะชอบมนไหนยึดโยมชิปุถบอระสัตเปียถ้าเตียนเตียนนั่งเวียนเมียนชราอ่ะบ่ยังใจตื้อเวียนเมียนปีย่างก็เมียนยอมนะเมียนใบย่างก็เมียนปันนักยอมกันนะชาวอิตาปันนังไงเตียนนั่งเวียนเมียนปีย่างก็เมียนเมียนใบย่างก็เมียนนาองมาจ้าส้มนิมนต์จีบสาธุจีบหายปันแต่ในลอยมันตัวฉบับเมียนปีย่างคละเมียนใบย่างคละอะไรซูปะไทม์แต่เตียนเตียนเมียนปียางยางเอาไว้คละหอยใบยางน้องยางเอาไว้คละนุท้ายสมวิสัยจันทร์เบิ่งยีปีเตียนใบยางแก่หาถ้าเตียนขนมวินัยมุ้ยเตียนขนมปลาสูตรมุ้ยเตียนขนมเปรอะพิทอมมุ้ยเตียนขนมวินัยบานดอลปะชัยบุญนะโยมนะปะชัยบุญนั่งจิตเตียนวินัยอ่ะ
ជ័យវរៈបណ្ឌបាតសេនាសនៈគលានភេសជ្ជៈហើយទៀនក្នុងប្រសូតសំដៅទៅលើអានាងបាណាងនោះទៀនក្នុងប្រសូតមាន10យ៉ាងមានបាយទឹកនំចំណីស្ពតសាវអាវស្បៃរហូតទៅដល់គ្រឿងប្រទីបគ្រឿងកោបគ្រឿងលៀបទីដេកទីសំណាក់ផាអាស្រ័យនោះគ្រឿងប្រទីបគឺជាគៀងគោមឯទៀនក្នុងអភិធម្មសំដៅទៅលើទៀនមាន6យ៉ាងមានរូបទៀនមានសត្វទៅទៀនឯនោះកន្ធទៀននោះនៅក្នុងអភិធម្មនោះនេះទៀនមាន3ហើយបើយើងនិយាយទៀនមាន2យ៉ាងវាមានច្រើនរបៀបដែរគេឲ្យឈ្មោះហៅថាអាមិសទៀនផងធម្មទៀនផងធម្មទៀនមួយអាមិសទៀនមួយក៏2ខ្ញុំឃើញណាហ៎គេហៅ2យ៉ាងទៀតគេហៅថាបាទេបុគ្គលិកទៀនមួយសង្ឃទៀនមួយទៀតអញ្ចេះក៏បានក៏2យ៉ាងដែរអញ្ចឹងទៀននឹងវាមានអញ្ចឹងប៉ុន្តែក្នុងទីនេះខ្ញុំកណាគ្រាន់រួមដោយខ្លីថាទោះជាមានច្រើនណាស់មិនក៏ដោយខ្លះគេរាប់ដល់អភ័យទៀនទៀតប៉ុន្តែរួមឲ្យខ្លីមែនតើមានតែ2ទេមានធម្មទៀនមួយនិងអាមិសទៀនមួយសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែទៀន3យ៉ាងអនុថែបានបញ្ជាក់ហើយទៀន2យ៉ាងក៏បានបញ្ជាក់ដែរបញ្ជាក់ថាធម្មទៀន1អមិសទៀន1កាលណាបើលើពាក្យថាធម្មទៀននិងអមិសទៀនមានសំណួរបញ្ជូនទៅទៀតសំណួរសួរថាអ្វីទៅជាធម្មទៀនអនុថែសូមវិសាជនីធម្មទានសំដៅទៅលើការឲ្យទានធរឲ្យទានជាធរទេសនាការបញ្យលនេះមានជារបស់មើលឃើញក៏មានជារបស់មើលមិនឃើញក៏មានអាការបញ្យលណែនាំឲ្យគេចេះឲ្យគេដឹងឈ្មោះថាធម្មទានដែរប៉ុន្តែមើលអត់ឃើញទេឯធម្មទានមើលឃើញតាមបែបលោកយាយលោកតាកសាងសាលារៀនកសាងក្តារខៀនកសាងតុកកសាងសភៅមានទូមានបត្រៃ3ដកដាក់សម្រាប់គេរៀនគេសូត្រមិនតែប៉ុណ្ណោះទៀតមានអ្នកធ្វើថតចម្លងសពថ្ងៃនេះមានជាកាសែតជាថាសជាឌីសជា DVD បើធរទេសនាចែកដល់អ្នកដតីជាដើមនោះទៀតក៏ឈ្មោះថាជាអ្នកធ្វើធម្មទានទាំងអស់ការឲ្យធរឲ្យគេចេះឲ្យគេដឹងនឹងហើយឈ្មោះថាធម្មទានណាប្រគុណម្ចាស់សូមនិមន្តទទួលទទួលហើយអនុថែពីរស់ណាស់មានន័យណាស់ព្រោះថាមានតែធម្មទានទេដែលធ្វើឲ្យសត្វលោកបានយល់ដឹងផ្លូវក្នុងពុទ្ធសាសនាអ្វីល្អអ្វីអាក្រក់គឺដឹងតាមរយៈធម្មទានអនុថែបានបញ្ជាក់ពីរឿងធម្មទានខ្លះមានរូបធម្មទានខ្លះអត់រូបធម្មទានអត់រូបគឺមើលមិនឃើញដូចជាសម្ដីដែលនិយាយទៅញាតញោមមើលមិនឃើញមែនក៏ប៉ុន្តែស្ដាប់បានយល់ចូលចិត្តដិតអារម្មណ៍គិតទុកនៅក្នុងចិត្តហើយធម្មទានដែលមើលឃើញដោយអនុថែបានបញ្ជាក់តាំងពីបត្រៃ3ដកទូបត្រៃ3ដកឬក៏កសែតមញ្ញេថា DVD CD VCD សពបែបយ៉ាងឥឡូវខ្ញុំកណាឆ្ងល់ថាការធ្វើធម្មទានហ្នឹងទូបានផលានៃសង្ឃយ៉ាងម៉េចដែរអនុថែបានជាញាតិញោមពុទ្ធបរិស័ទគាត់ខំប្រឹងធ្វើដូចជាក្នុងឱកាសនេះជាដើមតាមស្ដាប់ទៅញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តនេះក្តីញាតិញោមពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកក្តីខំប្រឹងធ្វើធម្មទានតាំងពីកសែតតាំងពីឌីស DVD ឬក៏និមន្តបឋមកថាការចារទេសនាចោតឆ្លើយជារបៀបបច្ឆាវិសាជនីក្រែទីនេះគឺសត្វតែជាធម្មទានឥឡូវខ្ញុំកណាឆ្ងល់ថាធម្មទានហ្នឹងមានអានសង្ឃយ៉ាងណាដែរបានជាគេខំប្រឹងធ្វើម្ល៉េះអនុថាសូមវិសាជនីហើយហេរៈគិតទៅពីឆ្ងល់ល្មងញោមណាអត់គិតជួយវែកញែកបំភ្លឺធម្មទាននិងអមិសទាននេះព្រះសម្មាសម្ពុទ្ធមានសម្ដែងទុកនៅក្នុងគម្ពីរនោះយ៉ាងច្រើនមិនតែប៉ុណ្ណោះទេបុរាណាចារ្យតែងតែយកមកចងក្រងទុកនៅក្នុងគម្ពីរសិភៅតូចតាចសម្រាប់យើងមើលគេថាឲ្យធម៌ទេសនាឲ្យការចេះដឹងនឹងឯងជាធម្មទាននឹងមានផលប្រសើរជាងអមិសទានលោកប្រៀបធៀបថាញាតញោមប្រគេនស្បង់ជាពររលើប្រឡងដូចជាបណ្ដូលចេកដល់ព្រះពុទ្ធដល់ព្រះចេកពុទ្ធសាវកពុទ្ធដែលអង្គុយទម្រាបគ្នាតាំងពីផែនដីនឹងរហូតដល់កពុះព្រមលោកហើយយកជាពរមកប្រគេនឲ្យគ្រប់អង្គប៉ុណ្ណឹងគេថានៅតែចាញ់ធម្មទានមកគាថាពីគាថាអីក៏អស់ចាម្ល៉េះ
ធម្មទាននឹងអស្ចារ្យណាសូមបីទៅសកៈទេវរាជចូលមកទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនហើយទានអីឈ្នះគេទាំងអស់ព្រះអង្គសេចក្តីត្រេកអរអីឈ្នះអស់សេចក្តីត្រេកអរទាំងពួងរសជាតិអីឆ្ងាញ់ជាងរសជាតិទាំងពួងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតបពាក្យសកៈទេវរាជនោះថាសัพពទាននាងធម្មទាននាងជីនីតិធម្មទានរមែងឈ្នះអស់ទានទាំងពួងសัพពរៈសង្ឃធម្មរៈសោជីនីតិរសបធរឈ្នះអស់រសទាំងឡាយទាំងពួងសัพពរៈតង្ឃធម្មរៈតិជីនីតិសេចក្តីត្រេកអរទាំងអស់មានតែសេចក្តីត្រេកអរក្នុងបធរទេទើបឈ្នះអស់សេចក្តីត្រេកអរទាំងឡាយទាំងពួងតណ្ហកយោសัพពទុក្ខังជីនីតិបើអស់ទៅនៃតណ្ហាឈ្មោះថាអស់ទុក្ខទាំងអស់ឥឡូវញាតិញោមចំណាស់ប្រប៉ុណ្ណេះបើយើងគិតមើលឲ្យញាតិញោមទៅព្រោះទៅសបាយត្រេកអរជាមួយនឹងរបែងរបាំចម្រៀងឲ្យដូចប្រហែលត្រេកអរនឹងធម៌ទេសនាមិនទេស្មើណេះណាគេប្របួលមកស្ដាប់ធម៌មកហើយសាកប្របួលទៅរមឥឡូវប្រកាសជាមិនទៅទេតាមអាត្មាស្មានមើលឬក៏ប្របួលទៅស្ដាប់ចម្រៀងទៅស្ដាប់ភ្លេងអីមិនទៅទេអានោះវាសបាយមែនមិនថាមិនសបាយទេតន្ត្រីភ្លេងចម្រៀងប៉ុន្តែក្រោយពីសបាយហើយទៅវាមិនបានសុខយូរវានាំឲ្យយើងនឹងមានទុក្ខមានលំបាកជាប់ជំពាក់នៅក្នុងភពឯញាតិញោមមកសបាយក្នុងធម៌ឯនេះភ្លឺស្វាងណាញោមភ្លឺតាំងពីបច្ចុប្បន្នដល់បរលោកសូម្បីអ្នកពិការភ្នែកក៏ភ្លឺដែរបានយល់ពធគឺភ្លឺល្អណាស់ហើយបើមិនបានយល់ពធទេសូម្បីមានភ្នែកទាំងគូប្រៀបដូចជាមនុស្សងឹតដែរបើអញ្ចឹងមានតែពធទេដែលធ្វើឲ្យញោមនឹងត្រេកអរធ្វើឲ្យញោមនឹងរីករាយសប្បាយទោះបីជាថ្ងៃក្តៅអ្ហ្មិចក៏តស៊ូមកបានមិនបានអីជីក៏ដើរដែរអញ្ចឹងធម្មទានវាមានផលប្រសើរពិសេសណាស់ពុទ្ធបរិស័ទញោមបានធ្វើធម្មទានដល់គេឈ្មោះថាឲ្យគ្រប់យ៉ាងឲ្យគេចេះដឹងឲ្យគេបានការងារធ្វើឲ្យគេคลายជាមនុស្សល្អឲ្យគេคลายជាមនុស្សដឹងគុណពុកម្ដាយឲ្យគេបានទៅកើតក្នុងឋានសួគ៌ឲ្យគេបាននិព្វានញោមឈ្មោះថាឲ្យទាំងអស់ឲ្យរបៀបម៉េចឧបមាញោមថតកាសែតឲ្យគេស្ដាប់ញោមជាវសិភៅដាក់ឲ្យគេរៀនកសាងសាលារៀនអ្នកដែលមករៀនសិភៅញោមនឹងដល់គេចេះទៅមិនគេទៅធ្វើការងារអោអញ្ចឹងការងារនឹងបានដោយសារញោមអ្នកបង្រៀនទេតាសិភៅញោមអោគេចេះទៅគេទៅធ្វើការទៅរស់ស៊ីបានការងារបានមុខរបរបានប្រាក់ខែលុយកាក់អាលុយកាក់នឹងណាណែឲ្យញោមអ្នកឲ្យពីព្រោះគេរៀនពីសិភៅញោមបានពីក្បួនច្បាប់របស់ញោមឃើញដែរអោមិនប៉ុណ្ណោះទៅទៀតសោតគេអាចធ្វើខ្លួនឯងខ្លាចជាអ្នកចំនួនចេះទៅរស់ស៊ីជួញប្រែចំណាញ់សពយ៉ាងអាការចំនួនសពយ៉ាងនឹងចេះពីណាមកថាចេះពីញោមអ្នកឲ្យទៀតហើយកូនខ្លះមិនដឹងគុណម៉ែមិនដឹងគុណឪស្រាប់តែគេស្ដាប់ធម៌ស្រាប់តែគេរៀនសូត្រតែគេចេះដឹងទៅដឹកនាំបងដឹកនាំប្អូនធ្វើបន់ឲ្យប្រាប់គេអស់ទាំងភូមិទៅចូលរួមទៀតធ្វើឲ្យគេបានបន់ទាំងភូមិទៀតហ្នឹងដោយសារណាដោយសារគេបានស្ដាប់ធម៌ពីញោមទៅគេបានរៀនក្បួនពីញោមទៅគេបានរៀនសភុពីញោមទិញដាក់វត្តគេបានស្ដាប់ពីកាសែតធម្មទានគេបានញោមអ្នកធ្វើធម្មទានឲ្យគេស្ដាប់ហ៎អាចឲ្យគេទៅកើតឋានសួគ៌ទៀតមកពីពីណាថាមកពីញោមអ្នកឲ្យដែរហ៎ឲ្យគេទៅនិព្វានទៀតអញ្ចឹងញោមឲ្យសពយ៉ាងទាំងអស់អាត្មាក្រណបង្ហើបត្រួសត្រួសប៉ុណ្ណេះញោមដឹងថាពិតជាធម្មទាននឹងមានផលប្រសើរពិសេសណាស់ខែរះឆ្លងផ្លូវកូនកើតមុនឪពតាដើរលេងបើសិនជាខែមិនរះទេដួងតារារាប់រយពាន់ពេញមេឃធៀមមិនអាចញ៉ាំងផ្លូវឲ្យភ្លឺស្វាងបានទេឯចន្ទ្រារះតែមួយដួងគត់ញ៉ាំងផ្លូវឲ្យគេភ្លឺស្វាងបានយ៉ាងណាមិញមនុស្សរាប់លានអ្នកបើសិតតែល្ងងទាំងអស់គ្នាមិនអាចញ៉ាំងប្រទេសជាតិឲ្យភ្លឺស្វាងទេមនុស្សរាប់លានអ្នកឬក៏កូនក្រុមគ្រួសារមួយនឹងមានកូនពីរដណ្ដប់អ្នកសិតតែកូនល្ងងទាំងអស់មិនអាចធ្វើឲ្យម្ដាយឪពុកសប្បាយចិត្តរីករាយចិត្តឲ្យភ្លឺស្វាងបានទេប៉ុន្តែបើមានកូនតែម្នាក់គត់ជាអ្នកចេះដឹងញោមណាដឹកនាំបងដឹកនាំប្អូនដឹកនាំដល់ឪពុកម្ដាយធ្វើល្អបានទៀតប្រសើរយ៉ាងហ្នឹងអីចឹងបានគេថាប្រយោជន៍សំខាន់ណាស់នៅការរៀនសូត្រជាចំណេះជាបឋមនឹងឯងអញ្ចឹងបានតកូនមួយចេះដឹងប្រៀបដូចខែរះតែម្ដងឲ្យភ្លឺមកគ្រួសារបានហើយបើភ្លឺមកគ្រួសារអាចភ្លឺដល់មកប្រទេសជាតិទៀត
ព្រះពុទ្ធក៏ទ្រង់ឲ្យតម្លៃទៅលើអ្នករៀនដែរព្រះពុទ្ធឲ្យតម្លៃថាមនុស្សយើងកើតបែងវ័យជា3វ័យទី1ឲ្យខំរររៀនវ័យទី2ឲ្យខំររទ្រព្យសម្បត្តិវ័យទី3ឲ្យខំរបន់ញោមឃើញណារហូតដល់គេថាអ្នកបួសនឹងបួសរៀនណាបួសតូចបួសស៊ីនំបួសធំបួសសំទ្រព្យបួសចាស់ចិត្តងប់បួសមើលមែនគេបកស្រាយទៅអាតូចបួសស៊ីនំនឹងនំរបស់ក្មេងៗគឺចំណេះវិជ្ជាដែលជារបស់ដែលត្រូវការដោយបុរាណគេថាដំដែកវាតាន់នៅក្តៅបដៅមនុស្សតាន់នៅក្មេងកដាសសរសសេរបិចខៀវវាជាប់ខៀវសរសេរក្រហមវាជាប់ក្រហមយកកដាសទៅខ្ជប់ប្រហុកវាធំក្លិនប្រហុកយកមកខ្ជប់ទឹកអប់វាធំក្លិនទឹកអប់ក្មេងតូចបើបញ្ចូលមកឲ្យចេះស្ដាប់ធម៌ស្ដាប់អាបញ្ចូលមករៀនសូត្រក្មេងខ្លាចជាក្មេងល្អហើយបើបញ្ចូលទៅក្រំពីលក្រំលួចក្រំឆក់ប្លន់ក្មេងនឹងវាទៅតាមនឹងដែរខ្ញុំឃើញដែរអញ្ចឹងបានគេឲ្យតម្លៃការរៀននេះជាការសំខាន់បំផុតក្នុងច្បាប់ក្រមគេថាហើយអស់សាមណែកុំធ្វើដែរដែរត្រង់ក្តីពីងាយលំអត់បំរើអ្នកជាបាទជាជូនបន់ទៅម្ដាយនោះទៅផ្កល់ផងហាហើយទៅបួសហើយមិនរៀនកំចិលអៀនព្រៀនបទោសថាខ្លៅកុំឲ្យថាឯងវាល្ងងឯងវាខ្លៅអញ្ចឹងគេដាស់ទឿនឲ្យតែខំរៀនទាំងអស់សំបីតែលេនីនដែលទ្រឹស្ដីបដិវត្តហ្នឹងក៏គាត់ថាដែររៀនហើយរៀនទៀតរៀនឥតឈប់ឈរអ្នកប្រាជ្ញបរាំងនោះម្នាក់គេថាដើម្បីធ្វើមនុស្សម្នាក់ឲ្យខ្លាចជាមនុស្សល្អគេប្រឹងព្យាយាម60ឆ្នាំមិនមែន6ឆ្នាំទេអញ្ចឹងការរៀនការស្ដាប់ហ្នឹងមានប្រយោជន៍ទាំងអស់ទ្រព្យសម្បត្តិអីប្រមាណបានមកពីការស្ដាប់ហ្នឹងជាបឋមបានថាការស្ដាប់ធម៌ទៀតហ្នឹងមានផលមានអានិសងច្រើនបំផុតប្រគុណម្ចាស់ហើយបើលើសច្រាប់ចាញ់បើខ្វះបំពេញបន្ថែមផងសូមនិមន្តជ្រាបបាទគុណសាធុជរាផលលោកថាតេតតងទៅនឹងរឿងអានិសងនៃធម៌ទៀតនេះខ្ញុំកណាក៏សូមទៅសើដោយស្មោះចំពោះអនុថែប្អូនដែលមានវិធីពន្យល់យ៉ាងក្បោះក្បាយសំបីតែអ្វីអ្វីក៏ចេញពីធម្មទានដែរតាំងពីសាលារៀនតាំងពីប្រាប់ឲ្យគេដឹងគុណពុកដឹងគុណម្ដាយប្រាប់ពីរបៀបចំនួនជួញដូរទ្រឹស្ដីក្នុងពុទ្ធសាសនាទាំងអស់តកតងនឹងធម្មទានហើយអនុថែលោកបានលើកយកនៅពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធសัพពទាននាងធម្មទាននាងជនីតេធម្មទានឈ្នះអស់ទានទាំងពួងឈ្នះនឹងឈ្នះយ៉ាងម៉េចញោមសូមជម្រាបដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបសត្វធ្វៈលោកដែលកើតតន់ពុទ្ធឬក៏ពុទ្ធជាដើមនេះដែលព្រះអង្គយាត្រាទៅកាន់អមតៈឋានពោលគឺព្រះនិព្វានសុទ្ធតែដោយសារធម្មទានទាំងអស់ដោយសារត្រាស់ដឹងនៅធម៌ព្រះសរីបុត្រព្រះមោគលានព្រះអនន្តព្រះអនុរុទ្ធព្រះមហាកាសបៈយាត្រាទៅកាន់ព្រះនិព្វានសុទ្ធតែដោយសារធម្មទានហើយព្រះសម្មាសម្ពុទ្ធតែងតែសម្ដែងថាទេសនាវសាននេះក្នុងកាលជាទីបញ្ចប់នៃពធទេសនាហ្នឹងសត្វធ្វៈលោកតែងតែបានសម្រេចនៅធម៌ជាន់ខ្ពស់អញ្ចឹងកាលដែលបានសម្រេចនៅធម៌ជាន់ខ្ពស់ដោយសារតែការស្ដាប់នៅពធទេសនាមិនដែលឃើញសត្វលោកណាទៅព្រះនិព្វានដោយសារហូបបាយដោយសារហូបនំបញ្ចុកនោះទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់បើចង់យាត្រាទៅកាន់ព្រះនិព្វានលុះត្រាតែសន្សំឧបនិស្ស័យធម្មទាននេះឲ្យបានមើងម៉ាត់ឲ្យបានចំទួជាសាវករបស់ព្រះសម្មាសម្ពុទ្ធគេថាព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាសង្ឃឹមទេវតាណាគេអណិតតើតើយើងជួយខ្លួនយើងយើងជួយឲ្យយើងនឹងជាអ្នកជ្រះថ្លាជាអ្នកស្ដាប់ព្រះធម៌ចូលចិត្តយល់ចូលចិត្តក្នុងព្រះធម៌កាលណាបើញាតិញោមបានយល់ចិត្តក្នុងព្រះធម៌ធ្វើញាតិញោមមានចិត្តត្រជាក់ហើយកាលណាបើមានចិត្តត្រជាក់ឈ្មោះថាមានសំណើមពីធម្មជាតិញាតិញោមសម្លឹងមើលធម្មជាតិចុះបើសិនជាខ្វះទឹកគឺក្រៀមក្រោះអត់មានរសជាតិមើលទៅស្វិតស្រពន់មើលទៅធម្មជាតិដូចជាមិនស្រស់បំប្រងប៉ុន្តែបើសិនជាមានទឹកគឺធម្មជាតិស្រស់បំប្រងដូចជាបុប្ផារីកស្គូស្គាយជាដើមនេះតាក់តងទៅនឹងរឿងធម្មទានប៉ុណ្ណេះទៅចុះហើយឥឡូវនេះគឺស្អែកហ្នឹងចូលដល់រដូវក្តៅហើយញាតិញោមគេហៅថាកម្មមហារដូវរដូវក្តៅអញ្ចឹងអានិសង្កថាគឺបានដាច់ហើយថ្ងៃស្អែកហ្នឹងអញ្ចឹងបានជាថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងអស់បានធ្វើបាញ់ឆែវប្រគេនលោកហ្នឹងនៅហៅបាញ់ឆែវបានប្រគេនចំពោះព្រះសង្ឃព្រោះនៅមានអានិសង្កថាអញ្ចឹងថ្ងៃស្អែកនេះគឺដាច់អានិសង្កថាហើយឥឡូវធម្មទានប៉ុណ្ណឹងចុះសួរអនុថែពីរឿងអមិសទានមើអនុថែអអ្វីទៅជាអមិសទានសូមអនុថែប្អូននិមន្តបកស្រាយឲ្យបានក្បោះក្បាយមើលសូមវិសាចនីបកស្រាយទៀតហើយញោមឲ្យលឺតែបកឲ្យស្រាយហើយអញ្ចឹងដូចអន្សមអញ្ចឹងញោមណាអាត្មាបានតែបកឲ្យស្រាយទេប៉ុន្តែឆានគេអត់ឲ្យឆានទេ
អមិសៈអមិសៈនេះគឺប្រែថាអន្តៈគឺប្រែថានុយសម្រាប់តៈចិត្តមនុស្សនឹងឯងឲ្យវាវល់វល់នៅក្នុងភព3និយាយដោយខ្លីអមិសទានទានណាដែលមើលឃើញចាប់ត្រូវបានឲ្យតែរបស់ណាមើលឃើញប៉ះពាល់ត្រូវបានដូចជាទឹកដូចជាបាយដូចជានំដូចជាចំណីសពុតសាវអាវស្បៃដូចជាបាញ់ឆៅដូចជាលក់ដូចជានំអាហ្នឹងហើយគេហៅថាមិសទានណាអង្គម្ចាស់សូមនិមន្តជ្រាបជ្រាបហើយអនុផែអនុផែបកែចេះទៀនញោមចឹងតើបានអនុថែនឹងលឺឈ្មោះព្រះរបីទៅខេត្តនេះទៅខេត្តនោះលឺតដើតទេសនាអនុថែចេះដឹងថាអមិសទាននឹងបាញ់ឆែលក៏គេរាប់ចូលក្នុងអមិសទានដែរអញ្ចឹងឃើញថាបាញ់ឆែលថ្ងៃមិញនឹងញាតិញោមពុទ្ធបរិស័ទនឹងហើយហៅថាអមិសទានប៉ុន្តែលឺថាបាញ់ឆែលនឹងប្រគិនចំពោះប្រសង់មកវត្តនឹងចាប់ចូលជាទានអីដែរអនុថែសូមវិសាច់នីហន្តេថេរៈហេសតតសើឲ្យលើកជើងអែលគេថាឲ្យចេះចេះបញ្ជូចេះតសើលួងតសួរញោមណាងអែលងអែលសួរប៉ុណ្ណឹងអីទេអាត្មាគេតសើមិនជាត្រេកអរប្រមាណទេប៉ុន្តែបើប្រងាប់ខឹងដែរចេះហើយបើអញ្ចឹងទៅប្រគុណម្ចាស់តសើហ្នឹងដូចជាមិនហ៊ានទទួលទេលោកថាអាត្មាហ្នឹងអញ្ចឹងល្បីអញ្ចឹងបានលឺតដើរតទេមិនដែលខ្ញុំកណាំដែលដើរទេសទេតទេសតែអង្គុយទេញោមណាញាតិញោមធ្លាប់ដឹងហើយដើរទេសអូខ្សែមីក្រូអាម៉េចគ្រាន់តែអង្គុយក្បែរគ្នាហ្នឹងអាដងវែងមួយហ្នឹងហុចទៅហុចមកហុចទៅហុចមកដល់ហើយហុចតម្រាំដើរទេសទៀតបានពីណាជួយហុចឲ្យអត់ទេអត់ដើរទេសទេអង្គុយទេសប្រគុណម្ចាស់ហើយម្យ៉ាងទៀតសួរថាបាញ់ឆៅហ្នឹងវាអាមីសទានឯគេចាត់ចូលទានអីដែរគេចាត់ចូលក្នុងទានវិន័យអូយទានវិន័យនឹងទៀតចាត់ចូលក្នុងបច្ច័យ4បច្ច័យ4នឹងទៀតចាត់ចូលក្នុងបណ្ណបាតបច្ច័យញោមណារាប់ចូលជាគ្រឿងអាហារសម្រាប់បរិភោគឲ្យមានកម្លាំងញាតញោមដឹងហ៎ប្រគុណម្ចាស់ហ្នឹងមានរហូតដល់តណាលប្រាប់គេថាស្ដាយណាអាត្មាមកមិនទាន់ចង់គេដែរអាត្មាជួយអាណិតដែរប៉ុន្តែមិនដឹងធ្វើម៉េចញោមហើយអញ្ចឹងសូមប្រគុណម្ចាស់និមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែអនុថែប្អូនប៉កែមែនញាតញោមរាប់ចាប់ចូលចុះឡើងចូលក្នុងទានវិន័យទានវិន័យរាប់ចូលក្នុងបណ្ណបាតទានបច្ចៈថាអាត្មាចង់ឆាន់ប៉ុន្តែអនុថែក៏ចង់ដូចតែគ្នាញោមស្ដាប់ទៅថាចង់ដែរឥឡូវតកតងនឹងអមិសទានបណ្ណបាតទាននេះខ្ញុំកណាដឹងហើយអនុថែប៉ុន្តែប្រគិនប្រសង់ចំនួន1វត្តហ្នឹងក៏ចូលក្នុងសង្ឃទានដែរអញ្ចឹងតើកុសលផលបុណ្យហ្នឹងបណ្ឌបាទទានប្រគិនចំពោះប្រសង់ហ្នឹងតើបានផលានៃសង្ឃយ៉ាងណាដែរនោះថាសូមវិសាចនីបានច្រើនណាស់ប្រគុណម្ចាស់ដ៏ចម្រើនគេហៅថាទានប្រគិនចំពោះបុគ្គលហើយនឹងប្រគិនចំពោះសង្ឃបានផលខុសគ្នាណាញោមដែលឮដែរគេរាប់ថាប្រគិនដល់សត្វដេរឆានបានបណេះអត្តភាពមនុស្សមានសិលបណេះអត្តភាពមនុស្សអត់សិលបណេះអត្តភាពអាពាក្យថាអត្តភាពអត្តភាពនឹងរាប់ចូលនៅក្នុងបាតុបកលិកទានទេមកពីយើងរាប់ថាប្រគិនលោកនេះលោកនោះលោកគ្រូនេះអត់សិលលោកគ្រូនោះមានសិលលោកនេះត្រឹមត្រូវលោកនោះមិនត្រឹមត្រូវអានឹងបានទានយើងវិធ្លាក់មកនៅបណេះបណោះអត្តភាពប៉ុន្តែបើយើងដាក់ចិត្តឲ្យដាច់ឲ្យតែឃើញតុងជ័យក្រហមក្រហមត្រនៅលើខ្លួនសម្គាល់ថាប្រសងប្រសងមិនប្រកាន់ថាក្មួយអញក្មួយគេណែតាំងចិត្តប្រប៉ុណ្ណឹងបនរាប់មិនឈ្នះបើញោមមិនជឿទេបើកមើលក្នុងបត្រៃ3ដកភាគ28ញោមតេកណាវិភាំងកសោតមានទាំងលេខយោងបច្ចៈទៀតកំថាឡើយប៉ុណ្ណេះសូមបីអំណះតទៅគោត្រៈភូសងនឹងកើតមានឡើងគ្រាន់តែយកចតីក្រហមមកសៀតតិចយកចតីក្រហមមកចងកដៃសម្គាល់ថាសងសងមានប្តីមានប្រពន្ធធម្មតាធ្វើស្រែធ្វើចំការដោយតែគេដោយតែឯងដល់ប៉ុណ្ណឹងហើយនៅប្រពុតថាបើណាណាមកគោរពបកគលនឹងធ្វើបន់តាំងចិត្តថាធ្វើចំពោះប្រសងចំពោះប្រសងនៅតែបានបន់បានអានិសងរាប់មិនអស់ហើយបើរាប់មិនអស់ផងអញ្ចឹងប្រគុណម្ចាស់ឲ្យខ្ញុំកណារាប់អាម៉េចទៅរាប់មិនអស់ទេប៉ុន្តែនៅក្នុងបត្រៃ3ដកព្រះអង្គសម្ដែងដែរអ្នកឲ្យគ្រឿងអាហារបណ្ណបាតនេះជាហេតុនាំឲ្យយើងកើតឡើងមកមានអាយុវែងមួយញោមណាមានពណ៌សម្បល់កាយល្អមួយហើយមានសេចក្តីសុខមួយមានកម្លាំងខ្លាំងមួយដូចជាលោកបញ្ជាក់ថាអនតោពលតោហោតិ
អ្នកណាឲ្យគ្រឿងបាយគ្រឿងបរិភោគឈ្មោះថាឲ្យកម្លាំងអញ្ចឹងញោមគិតមើលសពថ្ងៃតាខ្លះអាយុ60ហើយប៉ុន្តែគាត់នៅខ្លាំងណាស់ដងទឹកយួរទឹកអីរួចណាញោមណាហើយនៅជិះកង់ជិះម៉ូតូខ្លួនឯងបាច់ចាំគេដប់ទេប៉ុន្តែអ្នកខ្លះទៀតដើរយងតែខ្លួនសឹងមិនរួចផងកម្លាំងមនុស្សខុសគ្នានឹងក៏អាស្រ័យពីការធ្វើទៀនពីចង្ហាន់ឯមកអញ្ចឹងដែរម្យ៉ាងទៀតណាបានធ្វើចង្ហាន់បិណ្ឌបាតនឹងកើតឡើងចេះហូបបាយទៀតដល់តែកើតចេះហូបបាយគេរុញមកឲ្យកើតជាមនុស្សមានបាយជាកម្មសិទ្ធិកើតឡើងមកចេះហូបបាយចេះអីចឹងមានបាយមានទឹកអីធម្មតាហូបទៅមិនខ្វះមិនកលាស់រួចទៅរោស៊ីចេះតែមានបានកើតកើនចម្រើនមាសពេជ្រកែវកងពិទូសូរកានដីធ្លីស្រែចម្ការអាហារនំចំណីត្រីសាច់មិនខ្វះមិនកលាស់ឯអ្នកដែលមិនបានដាំពូជបណ្ណបាតຕົកដល់តែស្លាប់ទៅកម្មាំងសត្វទេវិភេជតិយៈទីទាំងហេណបណៃតតាយៈកម្មវាបែងចែកអើកម្មល្អនឹងអាក្រក់វាបែងចែកមើលឲ្យថ្លៃធ្នូឲ្យថោកទាបវាថាយាយនឹងបានដាំពូជបណ្ណបាតຕົកទេបានហូបបាយទេដាំពូជហូបបាយຕົកទេអូគាត់អត់បានដាំពូជហូបបាយទេបើអញ្ចឹងគេរុញគាត់ឲ្យទៅកើតហូបស្មៅញោមអ្នកខ្លះកើតឡើងហូបស្មៅតែហ្មងមកជាតិអត់ចេះហូបបាយអីគេអ្នកខ្លះគេរុញឲ្យទៅកើតហូបតង្កូវទៅកើតជាហូបតង្កូវមកជាតិទៅអ្នកខ្លះគេរុញឲ្យមកកើតហូបស្លឹកឈើអ្នកខ្លះកើតហូបដីតែហ្មងញ៉ែញោមក៏ដែរមកពីគ្នានឹងវាអត់មានបនបានថាពេលបនអញ្ចឹងអ្នកអត់បនក៏មកអ្នកមានបនក៏មកណាញោមអ្នកមានបនមកអង្គុយពេញក្នុងសាលាឆាន់ហ្នឹងអ្នកអត់បនមកយួរកតុយមួយមកគ្មានគិតរហូតលោកទេមិនទេទេមើលក្រុមជាក្រានមើលតែកន្លែងណាមានឆ្អឹងមួយពណ៌អំបាប់យកទៅតែហ្មងគ្នាមករត់តែហូបទេពីព្រោះគ្នាវាអត់បានដាំពូជបាយទុកបើអញ្ចឹងហើយគ្នារស់ដោយសារគេសំណេះសេះសល់ពីគេបានចាំងម្ដុំបានអីទីងទួយទៅគ្រាន់តែរស់រស់ទៅណែនឹងមកពីអីមកពីខ្លួនឯងអត់កម្មសិទ្ធអត់បានដាំពូជពីមុនបានវាយ៉ាប់អញ្ចឹងណាញោមអញ្ចឹងញោមដឹងច្បាស់ប៉ុណ្ណឹងហើយដាំពូជសន្សំទុកហ៎អញ្ចឹងបានមានបាយមានទឹកហូបផ្ទាល់ខ្លួនឯងហ្នឹងញោមណាមិនទៅកើតជាជើង4កតុយ1អីទេពីព្រោះតែជើង4កតុយ1ហ្នឹងគ្នាអត់មានបាយផ្ទាល់ខ្លួនទេបានតែគេឲ្យបើគេមិនឲ្យអត់ដេញតដើមគ្នាពេញហ្នឹងណាញោមណាអញ្ចឹងខ្ញុំកណាឆ្លោយនឹងមិនដឹងត្រូវមិនដឹងខុសទេមិនទាន់ឃើញឲ្យពិន្ទុសោះឆ្លោយវែងពេកទេគីឡូរត់តែខុសទេក៏មិនដឹងអានិសងនឹងទៅតាមដឹងមកច្រើនណាស់ប៉ណ្ណប្រគិនប៉ណ្ណេះចុះគីឡូប្រគុណម្ចាស់មហាថែនឹងមានរឿងនិទានអីនិទានជូនញាតញោមផងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែលោកបានបកស្រាយរាយសេចក្តីមកឃើញថាត្រឹមត្រូវណាស់ញាតញោមហើយគួរនឹកសង្វេគអាសូរចិត្តអាណិតសត្វខ្លះដែលគ្នាកើតមកពុំមានចំណីអាហារហេតុដូច្នេះញាតញោមគួរតែផ្សាយមេត្តាចំពោះសត្វឧទាហរណ៍ដូចជាឆ្កែដូចជាឆ្មាឲ្យជាដើមនៅពេលដែលញាតញោមហូបបាយវាសម្លឹងមើលមកស្លាព្រាញាតញោមយកបាយទៅបញ្ចូលក្នុងមាត់វាមើលទៅមាត់យកបាយមកដួសក្នុងចានវាមើលមកចានបើសិនជាវាចេះនិយាយវាថាឲ្យខ្ញុំសុំមួយម៉ាត់មកខ្ញុំឃ្លានណាស់ប៉ុន្តែវាមិនចេះនិយាយអញ្ចឹងឯងបានគេថាភ្លៀងធ្លាក់ទឹកកាត់ក្អាត់ស្រែកយំអាសូររូបខ្ញុំកើតជាក្អាត់មិនបានធ្វើបន់ពោះព្រោះជាសត្វលំបាកពេកក្តាត់ក្រៃណាស់ណាពពួកសត្វអស់ទាំងនឹងគឺមានការលំបាកវេទនាក្រំគ្រាជាទីបំផុតមានពពួកសត្វខ្លះត្រូវអស់រទេះអីជាដើមពពួកសត្វខ្លះត្រូវគេជួត្រូវគេរាស់ត្រូវគេវាយត្រូវគេទាត់ត្រូវគេធាក់ត្រូវគេទាក់ត្រូវគេបង្រត់ត្រូវគេបង្រាស់ឲ្យប្រាស់ឲ្យព្រាត់ពីក្រំគ្រួសារនេះដោយសារអីញោមដោយសារតែកើតកំណើតជាសត្វដែលរឆានមិនបានមានឱកាសនឹងធ្វើបន់ឥឡូវនេះញាតញោមពុទ្ធបរិស័ទសុទ្ធសឹងតែជាអ្នកមានបុណ្យមានឱកាសធ្វើបុណ្យតាកតងទៅនឹងរឿងសង្ឃទាននេះញាតញោមពុទ្ធបរិស័ទទាំងឡាយធ្វើទានអ្វីក៏ដោយត្រូវតលះឲ្យដាច់កុំឲ្យលះមិនដាច់នឹងមានរឿងមួយក្នុងចំនួនព្រះញាតញោមពុទ្ធបរិស័ទទាំងឡាយគឺរឿងមច្ឆរិយៈសេដ្ឋីមច្ឆរិយៈសេដ្ឋីនឹងនិយាយពីរឿងសេដ្ឋីនឹងគឺអស្ចារ្យណាស់សម្បូរទ្រព្យមហាសែនសម្បូរប៉ុន្តែកំណាញ់មិនសូវហ៊ានធ្វើទៀនមិនសូវហ៊ានចំណាយលុយកថាវិការគេទេព្រោះខ្លាចអស់លុយកំណាញ់នឹងខ្លាចអស់លុយថ្ងៃមួយឃើញកញ្ចក់នំបែងអានំដែលកញ្ចក់មកកប៉ាងស្តៀងបាញ់ឆែវនំបាញ់ឆែវនឹងបែងស្តៀងតែគ្នាដែរញុំអានំនឹងវាឆ្ងុយមើលទៅតំណងឆ្ងាញ់តែថៃនឹងក៏នឹកចង់អាស៊ីនំបាយនឹងប៉ុន្តែមិនហ៊ានសុំគេទេខ្លួនឯងវាសថៃទៅដេកទៅទូភួយនៅផ្ទះនឹងប្រពន្ធក៏សួរបងថៃថងมันឈឺអីទេប៉ុន្តែចង់ស៊ីនំបាយគ្រាន់តែចង់ស៊ីនំបាយប៉ុណ្ណឹងចាំបាច់ទៅទូភួយតោះ
គិតធ្វើនំបាយសេដ្ឋីនឹងគិតអីធ្វើនៅក្រោមនឹងមិនកើតទេក្រែងលោកមានគេមកដណ្ដើមមកសុំអីទៅវាវីវទៅទៀតឥឡូវបងឯងគិតធ្វើនៅណាធ្វើនៅប្រាសាទជាន់ទី7គ្រាន់តែនំបាយប៉ុណ្ណឹងហេតុតែខ្លួនកំណាញ់ក៏ធ្វើនៅប្រាសាទជាន់ទី7និយាយរឿងព្រះអង្គប្រមាលមើលលោកបៈនិស័យនៃសត្វមច្ឆារយៈសេដ្ឋីក៏ចូលក្នុងបណ្ដាញានរបស់ព្រះអង្គព្រះអង្គក៏ត្រូវតែប្រោះបានក៏ប្រមាលមើលលោកបៈនិស័យថាសេដ្ឋីនឹងមាននិស័យជាមួយមោគលានក៏ប្រើមោគលានឲ្យមកប្រោះនៅជាន់ប្រាសាទទី7ប្រមោគលានក៏សម្ដែងបាណេហាសម្ដែងរិតឡើងជាបនុកជាបាំងឈរនៅលើបនុកជាបាំងបិណ្ឌបាតនៅមាត់បង្អួចនឹងសេដ្ឋីភ្ញាក់ខ្លួនព្រឺទៅចំឯងថាមកចាក់នំបាយនៅប្រាសាទជាន់ទី7ក្រែងនោះមានគេសុំឥឡូវនៅតែមានអ្នកមកសុំទៀតបាត់ទ្វារនឹងផឹងទៅញោមប្រមោគលានក៏ទៅកន្លែងប្រអួចមួយទៀតសេដ្ឋីក៏បាត់ប្រអួចនឹងទៀតទៅប្រអួចមួយទៀតបាត់ទៀតទៅប្រអួចមួយទៀតសេដ្ឋីនឹងមើលទៅបើមិនឲ្យបន្តិចមិនទៅណាទេអាម៉ែវាបេះឲ្យបន្តិចបេះទៅវាមិនដាច់តោះញាតិញោមពុទ្ធបរិស័ទអាចាអាណាមួយបន្តិចប្រគេនទៅលោកទៅលោកចង់ឆាន់នំបាយយ៉ាងហ្នឹងចាក់ទៅប៉ុន្តែចាក់វាមិនតិចវាទៅចាណាអាហ្នឹងច្រើនជាងមុនផងឲ្យអាមុនឲ្យចុះឲ្យឡើងបេះក៏មិនដាច់ក៏ប្រគេនទៅលោកទាំងអស់ទៅព្រះអង្គទ្រង់និមិត្តឲ្យឃើញភិក្ខុសង្ឃនឹងបានឆាន់គ្រប់អង្គនំបាយប៉ុណ្ណឹងនេះតកតងនឹងសង្ឃទានញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែរឿងនេះគឺមច្ឆរិយៈសេដ្ឋីកាលពីដើមគាត់មិនទាន់មានសទ្ធាទេប៉ុន្តែពេលដែលឃើញប្រសងនឹងលោកសកុតសកុំលោកគោរពធម៌ប្រណិប័តវិន័យក្នុងពុទ្ធសាសនាសង្រួមបានល្អប្រសងឆាន់ក៏មានរបៀបរៀបរយមានអនាម័យក៏ជ្រះថ្លាក្នុងពុទ្ធសាសនាបានធ្វើសង្ឃទានចំពោះប្រសងរៀងរៀបដរាបដល់កត់អស់ជីវិតក៏បានទៅកើតក្នុងឋានសួគ៌សុគតិភពភពដែលមានសេចក្តីសុខចម្រើននេះតកតងរឿងសង្ឃទានគឺបានផលានិសង្ឃច្រើនណាស់ឲ្យតែញាតិញោមសង្កល់ដោយអនុថែប្អូនបានបញ្ជាក់អញ្ចឹងអនុថែប្អូនលោកប៉ាកែណាញោមអញ្ចឹងតើបានជាល្បីល្បាញដល់ក្រៅប្រទេសក៏មានក្នុងប្រទេសក៏មានឬតែល្បីសម្លេងអនុថែមានទាំងក្រៅប្រទេសមានទាំងក្នុងប្រទេសញាតិញោមពុទ្ធបរិស័ទទាំងឡាយឥឡូវដឹងថាអនុថែល្បីបើល្បីអញ្ចឹងខ្ញុំកណាសួរទៀតព្រោះថាថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានធ្វើសង្ឃទានហើយក៏បើយើងគិតពិចារណាទៅវាចាត់ចូលជាតក្ខិណានុបទានដែរខ្ញុំកណាឆ្ងល់អ្វីទៅជាតក្ខិណានុបទានអនុថែសូមអនុថែប្អូននិមន្តវិសัจជនីហន្តេថេរៈអ្វីទៅជាតក្ខិណានុបទានតក្ខិណានុបទានគឺបុណ្យណាអង្គម្ចាស់សូមនិមន្តជ្រាបតាតក្ខិណានុបទានគឺបុណ្យដឹងថាតក្ខិណានុបទានគឺបុណ្យហើយប៉ុន្តែបុណ្យតក្ខិណានុបទានប្រែថាម៉េចសូមនិមន្តបកប្រែហន្តេថេរៈច្បាស់ល្អណាស់សូមនិមន្តបកប្រែបុណ្យតក្ខិណានុបទានគេប្រែថាតាមហុចតាមឧទ្ទិសតាមផ្ដល់តាមជូនឪពុកម្ដាយជីដូនជីតាប៉ាម៉ាក់ម៉ាកងចឹកចែសោហៀត្រីអ៊ីបេកៅដែលបែកចាញ់ដែលបែកចែកឋានទៅទោះជាខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតដែលយើងមិនបានដឹងណោះអង្គាលពីខំបកើតយើងមកខំទៅរកស៊ីញូមកឲ្យដើមបីចិញ្ចឹមកូនឪពុកម្ដាយខ្លះហ៊ានបង្រត់បង្រាស់សัตว์ទាំងរស់លក់បំបែកបំបាក់សัตว์ទាំងរស់រស់ស៊ីភូតកុហកបោកប្រាស់ក៏មានកេងកັບលັບខងវៃប៉ដុកគូតកំប៉ុងវល់ឲ្យវាចំណាញ់បតោងភ្នែកអញ្ជីញបាត់គេមកខំមកខំហើយចេះតែភូតចេះតែពីកុហកសัตว์វាធ្លាក់លើខ្លួនកូនក៏តស៊ូដែរដើម្បីឲ្យតកូនសុខស្រួលសម្រាប់សัตว์មិនថាតែក្អែបតែពោះអីវាលើកូននេះតែខ្ចាតម្រៃវាមកឲ្យវាផងវាយងប់ឥឡូវក៏មកវាលើកូនអញការពារសពយ៉ាងពេលដែលស្រុកមានភ័យអសន្នអន់ក្រគាត់ខ្វះខាតរហូតបេះបោចរបស់អ្នកដទៃអញ្ចឹងមិនដឹងថាគាត់ស្លាប់ទៅកើតឯណាទេតម្រាំចាំកូនរួមមិនដែលថាឪពុកម្ដាយយើងនឹងមិនបានធ្វើទេគាត់ធ្វើអំពើបាបច្រើនណាស់អ្នកខ្លះមកវត្តស្រាក់ពេញទៅវិញពេញដដែលពីព្រោះនឹកដល់កូននៃផ្ទះអ្នកខ្លះមកបនគេជួយរៀបបង្អែមផ្លែឈើនំនែកគេស្រាប់តែសល់បាននំមួយពីរដាក់កប៉ាល់ទៅផ្ទះវិញដែរ
nhà con chuồn cao màu bon kê chẳng tới khơi và bò kê chẳng anh nóng bà chê mà chán tam cho bài chết lấy từng vô chán màu tôi là ngày nâng từ tiên màu bị ấy màu bị nức từ đó là con bơ ba bà bốc mà đai hiên thơ sọp giang đam bê con ru ta cao bị quạt sạp tới quạt tất cả đây nà dương ngọt đăng thả nắng đó là dương mình đăng thả nắng hao dương nức thả rua riêng miên chỉ vật tôi ngày nắng đòi xa quạt nóng chẳng hỏi mình đăng thả quạt từ ai nà thế bởi chong chun bài chun tất dương hỏi to lọt bán bán bà bốt trông xâm đai thật tia cái năng anh nộp tia xa mít lưu na tà nẹ nè ruo nâng thơ bôn tia cái năng nộp tia nộ tư tớ bàn bàn đòl cót bà dương ta hỏi chun quát cái lô hỏi tớ viêm khơi dương mình đăng ta hỏi tàm na bàn bà bốt thảo tư chun tớ nâng chỉ tia cái năng nộp tia nâng thơ tớ đam bây ạ bàn đó là bốc đó mà đai chỉ đôn chỉ ta mà con ra bò dương này slap tớ nâng ai nâng ai chỉ tia cái năng nộp tia nà ong mà cha bơ mình chưa tế chạm cho từ xua lô gà cha mớ bâm chẳng xông ni môn chỉ điểm สาธุอนุทัยฉลอยมกนี้ខ្ញុំកណាឲ្យបន្ទុក8ឥឡូវសួរទៅទៀតអនុថែថាតកេណានុបទានតាមបំពេញឧទុះឲ្យនតកេណានុបទាននតកេណាទានតាមបំពេញនឹងតាមបំពេញយ៉ាងម៉េចអនុថែស្លាប់ទៅតាមគាត់ឬក៏យ៉ាងណាសូមវិសាជនីតាមបំពេញនឹងគឺតាមធ្វើឲ្យពេញណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយតាមធ្វើឲ្យពេញតាមធ្វើឲ្យពេញនឹងធ្វើរបៀបណាខ្លះសូមវិសាជនីបាទឯធេរៈឲ្យបន្ទុខ្ញុំកណា8ទឹមប្រឡងឈមមាសផ្ដាច់ឆ្នាំបញ្ចប់ម្សិលមួយថ្ងៃឥឡូវបាន8បន្ទុប្រហែលជាជាប់យ៉ាងមើលទៅបើសិនជាជាប់មែនអរប្រគុណណាញាតញោមជាពុទ្ធបរិស័ទតាមបំពេញនឹងយើងមិនដឹងថាឪពុកឬម៉ែឪនៅឯត្បូងឯជើងទេគាត់នៅឯជើងយើងហុចទៅឯត្បូងក៏លោកគាត់មិនអាចទទួលហើយបើគាត់នៅឯកើតយើងហុចទៅលិចក៏លោកគាត់មិនអាចទទួលអញ្ចឹងមានតែកេណានុបទាននឹងអត់ទឹះទៅដើម្បីឲ្យបានដល់គាត់ធ្វើឲ្យពេញនឹងគឺថាបានន័យថាឲ្យគាត់បានហូបគាត់នៅឯណាក៏ដោយទៅចាប់ជាតិកំណើតឯណាដឹងតែបានហូបបានគេធ្វើតែកេណានុបទាននោះដើម្បីឲ្យវាពេញបានសមរម្យដល់គាត់ហូបត្រូវអ្នកធ្វើនឹងធ្វើទៅដោយកិច្ច2ហេតុ3ណាអង្គម្ចាស់សូមជ្រាបសាធុធ្វើប្រកបទៅដោយកិច្ច2ហេតុ3ឥឡូវហេតុ3ទុកម្ល៉េះផ្នែកខាងក្រោយសួរពីរឿងកិច្ច2អនុថែថាកិច្ច2មើល2យ៉ាងនឹងអ្វីខ្លះអនុថែសូមវិសាជនីអាចិនកិច្ច1ឧទ្ទិសកិច្ច1សូមជ្រាបសាធុអត់តន់ជ្រាបទេពុំដឹងភាសាអីអាចិនកិច្ចកិច្ចមកចិនក៏មិនដឹងហើយឧទ្ទិសកិច្ចនឹងកិច្ចយ៉ាងម៉េចអនុថែសូមអនុថែប្អូននិមន្តបញ្ជាក់បកស្រាយមើលសូមវិសាជនីបាទឯធេរៈអចិន្នកិច្ចមិនមែនកិច្ចរបស់ចិនហើយក៏មិនមែនកិច្ចរបស់យួនណាកិច្ចរបស់ខ្មែរយើងទាំងអស់គ្នាពុទ្ធបរិស័ទពាក្យថាតេកេណានុបទានញោមចំណាំមើលដើម្បីធ្វើបុណ្យឲ្យបានដល់ឪពុកដល់ម្ដាយយើងបើមកឡងកិច្ច2ហ្នឹងអត់បានទេញោមណាកុំឲ្យខានកិច្ច2ទី1អចិន្នកិច្ចកិច្ចសន្សំកិច្ចប្រមូលឯឧទ្ទិសកិច្ចកិច្ចឧទ្ទិសកិច្ចបញ្ជូនប្រៀបឧបមាដូចជាម្ដាយយើងអត់មានលុយយើងចង់ឲ្យគាត់បានលុយកិច្ចទី1ឧទ្ទិសអចិន្នកិច្ចគឺយើងទៅប្រមូលសិនទៅរកលុយរកកាក់ឲ្យបានសិនដល់តែបានមកហើយវានៅជារបស់យើងឡើយទេឪពុកម្ដាយអត់ទាន់បានទេបានយើងយកមកជូនគាត់គេហៅថាឧទ្ទិសកិច្ចបានគាត់បានខ្ញុំឃើញដែរអមម្ដាយឪពុកនៅភួរស្រែណោនៅភួរស្រែក្រៅណោក្រៅភូមិហើយយើងនៅឯផ្ទះចង់ឲ្យគាត់បានបាយហូបបើមិនទាន់ដាំផងផ្ញើស្អីទៅអញ្ចឹងទី1អចិន្នកិច្ចដាំបាយសិនស្លោសិនហើយដល់ឲ្យធ្វើបាយនឹងឲ្យកើតហើយបានឧទ្ទិសកិច្ចបានគេបញ្ជូនបាយនឹងទៅអញ្ចឹងប៉ុននឹងអញ្ចឹងដែរចង់ឲ្យបានប៉ុនដល់ឪពុកដល់ម្ដាយទី1កូនចៅទាំងអស់គ្នាមកធ្វើឲ្យកើតជាប៉ុនសិនដល់ឲ្យធ្វើឲ្យកើតជាប៉ុនហើយបានកិច្ចទី2ឧទ្ទិសបញ្ជូនទៅអាធ្វើឲ្យកើតជាប៉ុននឹងធ្វើតាណាគេមកចាក់បាញ់ឆៅណាចាគេនាំគ្នាឧទ្ទិសក្រោយពីយើងប្រគេនភេសជ្ជៈប្រគេនចង្ហាន់បានជន់ដល់ប្រសងហើយក៏មកប្រញាប់ឡើងពេកជួនកាលកូនចៅខ្លះប្រញាប់ហ៎អើនៅលវលឯណាឯណាគេថាមកចូលមកប្រគិនផ្លែតចូលមកវេមកអត់ទឹមផ្លែតអេប្រញាប់ធ្វើអីមិនកើតទេជាប់លវលឯណេះអូញោមឲ្យប៉ុនទៅរំលងកលែងនឹងចេញតែកេណានុបទានអត់ចំតួទេប៉ុនសំណុកធ្វើមាន10យ៉ាងមិញប៉ុន្តែទានបបាក់ធ្វើត្រង់អញ្ចឹងតែធ្វើមិនត្រូវមិនឡើងជាទាន
ឧបមាថាពេលប្រគេនពេលវេពេលឧទ្ទិសនឹងយើងម្ចាស់បុណ្យម្ចាស់ទានមិនបានមកធ្វើតែរំលងតែនឹងខាតតែហ្មងបុណ្យនឹងមិនមែនថាអត់ទេបានដែរប៉ុន្តែបានតែខ្លួនយើងត្រង់អ្នកស្លាប់ទៅអត់បានទទួលអញ្ចឹងទោះជារវល់ប៉ុណ្ណាចូលមកមួយផ្លែតមកប្រគេនឧទ្ទិសខ្លួនឯងហើយកុំតែប្រគេនហើយហើយនៅខ្ញុំឡើងប្រុចអានឹងឧបមាថាម្ដាយនៅឯម្ពិញឪពុកនៅឯម្ពិញហើយកូនចៅគេផ្ញើផ្លែឈើពីនឹងទៅឲ្យឪពុកម្ដាយឃើញឡានគេឈប់នៅឯមុខនោះជូនផ្លែឈើទៅដាក់ឡានដាក់ទៅហើយវឹងត្រឡប់មកវិញដល់តែអ្នកឡានគេបើកដល់ម្ពិញគេយកទៅឲ្យពីណាអើបើគេប្រាប់ថាម៉ែឲ្យគេឈ្មោះអីនៅឯណាផងណាអញ្ចឹងមកគេហូបអស់ហើយយ៉ាងណាមិញយើងអញ្ចឹងដែរប្រគេនទៀនរួចស្រេចហើយយើងត្រូវប្រាប់សិនខ្សឹបខ្សឹបក្នុងចិត្តថានៃទៀននេះសូមមកទិសជូនដល់ម្ដាយដល់ឪពុកជីដូនជីតាខ្ញុំឈ្មោះនេះឈ្មោះនេះស្លាប់នៅឯនេះឯនោះឬក៏ថាគាត់ហៅគ្នាគាត់មកទទួលមកអញ្ចឹងទៅគេប្រាប់អាសយដ្ឋានប្រាប់ឈ្មោះអញ្ចឹងដូចយើងដាក់ផ្លែឈើហើយយើងប្រាប់ថាម៉ែខ្ញុំនៅផ្ទះលេខប៉ុណ្ណេះឈ្មោះនេះអញ្ចឹងទៅអើហើយផ្លូវប៉ុណ្ណេះអញ្ចឹងទៅអ្នកឡានគេសនុកយកទៅឲ្យយ៉ាងណាមិញយើងប្រគេនទៀនអញ្ចឹងដែរយើងឧទ្ទិសជូនទៅនឹងយើងប្រាប់ឈ្មោះខ្សឹបខ្សៀវខ្លួនឯងអញ្ចឹងទៅអានឹងបានញោមណាមិនសំខាន់នៅលើអាចារ្យអានឈ្មោះទេញោមគេរឿងគេអានឈ្មោះនឹងគេគ្រាន់តែជួយគេហៅថាជួយលើកម្លាំងចិត្តទេប៉ុន្តែដែលបានមិនមែននៅលើអាចារ្យទេគឺនៅខ្លួនឯងឧទ្ទិសមិនឧទ្ទិសឯនេះទេណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអនុថែលោកបានបញ្ជាក់ពីរឿងកិច្ច2យ៉ាងនេះញាតិញោមពុទ្ធបរិស័ទស្ដាប់បានហើយឯខ្ញុំកណាក៏ស្ដាប់បានដែរអញ្ចឹងសូមសួរអនុថែបន្តទៅទៀតកិច្ច2យ៉ាងបានបញ្ជាក់រួចហើយហើយចុះហេតុ3យ៉ាងនឹងយ៉ាងអ្វីខ្លះអនុថែសូមវិសាជនាមបានសម្រាប់ទីញោមអើយអាត្មាខំប្រងថាឆាន់ទឹកមួយសិនហើយស្រាប់តែមិនទាន់បានផងវឹងមកទៀតហើយសួរមកទៀតហើយញោមណាហេតុ3យ៉ាងនោះអាម៉េចទៅដែរហេតុដែលនាំឲ្យសម្រេច3យ៉ាងអ្នកធ្វើទៀនត្រូវកុំរំលងហេតុទាំង3យ៉ាងហ្នឹងញាតិញោមជាពុទ្ធបរិស័ទទី1ហៅថាអត្តណោអនុមោទនេអ្នកទី2ទាយកាណាំងឧទ្ទិសេអ្នកទី3ឲ្យឈ្មោះថាបោជនីយសម្បទាយៈឥឡូវយើងធ្វើការបកស្រាយជាភាសាខ្មែរហេតុទី1ចង់ឲ្យបានដល់ឪពុកដល់ម្ដាយទៀមទាឲ្យកូនចៅម្ចាស់ទានប្រធានបុណ្យអ្នកចូលមកប្រគេនផ្ទាល់ខ្លួនឯងមុននឹងប្រគេនសមាទានសិលសិនហេតុអីបានជាសមាទានសិលលោកខ្លះថាទេខ្ញុំមិនតន់ថ្វាយខ្លួនផងខ្ញុំមិនបាច់សមាទានសិលទេគង់អាយុនឹងដាច់សិលវិញតដែលដាច់នាំមកដាច់សិលរដ្ឋបាបមិនមែនទេញោមសមាទានសិលមិនមែនរដ្ឋបាបទេបាន1ម៉ោងក្តី2ម៉ោងក្តីវាគ្រាន់បើជាងអត់សោះវាមានន័យច្រើនយ៉ាងទី1អាយុយើងវាមិនទៀងញោមណាបើយើងកំពុងតែមានសិលស្លាប់ព្រោះទៅបានកើតជាទេវតាញោមមើលនាយសំពៅទាំង700នាក់ទៅជួញសំពៅទៅដល់កដាលសមុទ្រទៅវាស្រាប់តែខ្យល់ធ្លាយសពៅនឹងលិចចូលទៅគេភ័យលន់ហើយស្រាប់តែនាំគ្នាសមាទានសិលពីបរោះម្នាក់ដែលគាត់មានសិលនោះគឺតួអង្គពុរិស័ទសមាទានសិលចប់សពគ្រប់ទៅទឹកលិចស្លាប់ទាំងអស់គ្នាទាំង700នាក់ញោមគិតមើលហើយសួរថាបានប្រមាណមកស្លាប់ព្រោះទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាញោមណានៅតាបតឹងឯណោះវាមានកម្ពស់12យោជន៍ឯអ្នកដែលមេគេហ្នឹងកើតជាទេវបុត្រទាំងអស់គ្នាទេវបុត្រហ្នឹងហោះចុះមកថ្វាយអង្គមសួរសំណួរព្រះទៀតកាលព្រះអង្គមិនទាន់ប្រេតនិព្វានយើងឃើញថាបានសិលមួយផ្លែតក៏គ្រាន់បើដែរអញ្ចឹងអាយុជីវិតយើងវាអត់ទៀងអញ្ចឹងថ្ងៃណាមួយទៅក្រែងលោស្លាប់ទៅមិនទាន់បានថ្វាយខ្លួនផងមិនវរហើយគេលោតែយំរែកហៅសួរថាម៉េចយាយនៅជាមនុស្សដែលធ្វើបុណ្យធ្វើទានអាសាសិលអីគេដែរអត់ផងខ្ញុំថាចាំរៀបកូនអស់ចាំចូលថ្វាយខ្លួនកាន់សិលស្រាប់តែឥឡូវរៀបកូនមិនទាន់អស់ផងក៏ស្លាប់មកតែមកទៅណោស្រាច់តែមកទៅហើយញោមហើយហើយបើមិនចង់គេសួរថាយាយនៅជាមនុស្សដែលធ្វើបុណ្យអីគេដែរអត់ផងថាចាំឡើងប្រាំង2-3ឆ្នាំទៀតបបួលបងប្អូនកូនចៅធ្វើបច្ច័យ4ម្ដងឥឡូវវាមិនទាន់4-5ឆ្នាំផងក៏ស្លាប់ទៅបានអីទីពឹងទៅញោមអញ្ចឹងអាការស្លាប់វាអត់ទៀងទេមានទ្រពតិចតួចមែនញោមណាបើគេបបួលហៅធ្វើបុណ្យហើយគេថាបកុលពួកខ្លះគេបបួលលះឲ្យចេះធ្វើបុណ្យគេថាចេះតែប្រកែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេប៉ុន្តែដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែកថារវល់ទៀតទៅ
บกอลแบบนี้ให้ขึ้นเป็นแรกเจ๊กระดาจื้อนักสมานแต่ครัวนั่งเจ๊ตะรัวเนื้อมันอายนั่งเต้นเนื้อดอลจ่าส่อสมานนั่งคอส่ออัดสไดสนอได้ครัวการมองถ่ายจวบกลางนี่บุ๋มเวนจุลจุลมันกระสไบจุลเตียนสารพิวันนี้เราแต่ปรังพยาบเทวบอลในชักจับไปเป็นนังอายกลมตกทั้งไงคร้อยเตะกระดาแวงทากาสลับนังอายอัดเตียงจังสมานเตียนสารตีมวยกาเปียยุ่มเตียงตีปีจองเทวเตียนในบานพอลจานกิธาเตียนนั่งสารตกโดยจีพันได้คนทอดเตยตกโดยจีปูโยมดำดำเชื่อมนังดำดำเชื่อช่วยได้ด่าจีอย่างนามันมนังเทวเตียนนังไอ้เกช่วยได้ด่าจีปีผัวเกช่วยได้คือพันได้คือสารเกสมาเตียนสลายสะอาดเตยบานเกเทวเตียนเตยบานพอลชาในแจในตีใบเบยงอดสารปกมาได้กอดมันเตยอเทเบมันเตยออดตะตัวบานจังตอนละกอดเตยอหัดนังหาบานจีมนังเวกตายจะสมาเตียนสารมนังอดตื้อเกเอาสมาเตียนสารมนังบางสกอลเกเอาสมาเตียนสารมนังจำรานเปรียบรัดเกเอาสมาเตียนสารบีมนังเวจังจังโกนจ้าวโจลมาสมาเตียนสารหัดขัดเอาจิตมาประซองเตยประหารจีมหัดมาจีมามนังเลือกประกินขลุ่นไอเลือกประกินรวยสลายหอยเตยอดตื้อขลุ่นไอโยมนะอดตื้อขลุ่นไอจอบเตยไอกอดเนาะองตีใบเกหาถ้าอาตนาวอานโมตเนเนี่ยเนี่ยได้สลับตัวน้องไอ้มาตัวตัวอันมูตินีครูนไอ้เนี่ยนังบานนะไอ้บุกอดมันบานมาตัวตัวเตยยังสดพดังเตียดยังกันอีมินีเยเตวตาพดังดอลเตวดาพระเจ้าแต่เจี๊ยบนั่งไอ้แต่จุยปราบปกมันได้ไอ้มาตัวตัวไอ้ดอลจังเตยยังอ่างจังไอ้เตวดาอันมูตินีบอลให้เตยปราบไอ้ดอลปราบเตยบานตัวตัวเปิดประกอบให้ปองสมได้ตกในขนมยังกัญจารามันนังท่าบุตรกัจนาในมวยปรบเมียนเมียดาใบดาเชียร้อมเชียปทอมไอ้กรบดอลเตวดาจิตสดในจะตะลาวกบาลตังบุญนังพองพี่โพเตปดาเมียนปะยาวจังอ่ะยืงนั้งมันดังทาปกมาดายืงเนยนาที่จังไอเมียนแต่ปดังตามเตปดาก็จะช่วยปราบจะช่วยหายอ่ะนังบานพอละแน่แต่ขนาดโนปเตียนเกิดฟื้นปนังไอ้น่าอ่องมาจ้ะบักยมกนาชลอยเวงเป๊กกัดกวาดเจ้าคลาเตอร์บักชลอยมตอนกรุบเตเมตาจะประกรุบปมปิงเอากระปงยอดไอนายม้าน่าอ่องมาจ้ะสมนิมนต์ชีบสาธุสาธุจิริยภายนุไทยอนุไทยโอนฉลาดนะบันดอกสายเรียสิกใดเคยทำเมียนอัตในจมพัวมนุสัตตนิกอกรุปตังอ้อได้ในขนองสกอลปิภพมนุนิสัตแต่เมียนคางจองในจีวัดโปลคือสิกใดสลับหายสลับนี่อัตเตียงเตียนยดโยมปตบรสัตมันเตียงนั่นคือมันดังถัดไงนาเตเรื่องกาสลับเวทเตียงตายหนึ่งสลับปันตายยืนกับนอดไงมันบานถ้าจำไงในมวยไงนอกมวยก็มันบานปวดดับฉน้ำก็เมียนสลับมาไพฉน้ำก็เมียนสลับสามสับฉน้ำก็เมียนสลับโรจิวัดนั่งเวียนมันเตียงบานจะยืนเตาเถื่อบอนไอ้กาลนาบะเมียนสลับไอ้ยืนตายในเถื่อบอนเตะขนาดโนปเตียนดำใบตื้อก็สอลพอลบอนนี้จุนดับเนี่ยได้บานสลับตื้อแล้วสู้อนุไทยเอาไว้ตื้อเจียกาอัตตื้ออนุไทยสมวิสัจนีกาอัตตื้อกรรมวิธีเถื่อบอนนั่งไอ้คือเจียกาอัตตื้อกาได้มนุษย์เนี่ยเถื่อบอนนั่งเก็บประพฤติเก็บเถื่อนั่งไอ้เจียกาอัตตื้อนาอองมาจ้าสมชีบสัตตุกรรมวิธีได้เก็บเถื่อให้เก็บประพฤตินั่งไอ้เกื้อตื้อดาวใบฟื้นประพฤตินั่นตัวไอ้บานดอกเตยประกอบได้องประมาณยังหนุไทยสมวิสัยจนีพันเตเทเรียสำนัวประคนมาจ้าแข่งโลเยตาประบาสดับอาไว้เตยจีกาอตื้อกาอตื้อกาอตื้อจีนิมอตื้อจีเกเรียดอกดาทกาอตื้อจีนิมอาไว้เตยจีกาอตื้อกาอตื้อจีเปียมวยคือจีเปียขมายมวยเมียนในท่าเมียนในทากิทเวบอนฮาวิ่งไงกิเป็นจูนเตอร์ไอ้เดลกิเป็นจูนไปทีระเบียบไม่ระเบียบไม่กิดทากาอตื้อปันตายขยมกันนะจองปะกินดอลปะกุนมาจ่ายเจ้อตื้อตื้อนั่งเบตามขยมกันนะทลอบเคยตื้อตื้อตื้อนั่งคือกิทเวมอดจิบโอจิบโอหน้าอ่องมาจ่าส้มชีบสาธุกาอตื้อนั่งคือเทวมอดจิบโอจิบโอตาพูมอดจิบโอจิบโอนั่งเมียนประมาณนนท์ท้ายส้มวิสัยจะเนียมมาตามพร้อมมือเต้าจิบโอจิบโอเมียนปียางนาองมาจ้าส้มนิมนต์ตะตัวสาธุปียางนองเอาไว้คลานนท์ท้ายส้มนิมนต์เบาสายจิบโอเมียนในมวยจิบโออัดในมวยส้มเตียนชีบจิบโอเมียนในเมียนในทำไมหายอัดในอัดในทำไมส้มเตียนเช่าไอ้ก็ตัดดันซัวแต่หมองจิบเอาเมียนใน
ចាញាតិញោមជាពុទ្ធបរិស័ទខ្ញុំកណ្ណាដល់លឺអញ្ចឹងវាចេះនឹកឃើញទៅទេញោមណាពីព្រោះមើលឃើញពុទ្ធបរិស័ទថាអាចារ្យថាទឹះទឹះលោកមើលមាត់គាត់ធ្វើមាត់អិចអូចអិចអូចតាមពិតទៅពាក្យថាជីបអូចមានន័យចង់និយាយថាខ្សឹបនឹងអត់ទឹះជូនដល់ឪពុកដល់ម្ដាយអើយម៉ែអើយឪអើយបើម៉ែឯងនៅរស់ឃើញកូនធ្វើអំពើល្អអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេបើម៉ែឯងឃើញកូនធ្វើបុណ្យអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេឥឡូវហ្នឹងម៉ែអើយកាលពីម៉ែឯងនៅរស់កូនវាក្រវាតោកយ៉ាវាលំបាកឥឡូវម៉ែឯងស្លាប់ទៅបាត់ហើយបានកូនមានការងារមានមុខមាត់បានទ្រព្យសម្បត្តិធ្វើបុណ្យឥឡូវម៉ែឯងនៅឯណាឪឯងនៅឯណាមកទទួលយកផលបុណ្យទៅណាម៉ែណាឪណាអាហ្នឹងខ្សឹបខ្ធាវអញ្ចឹងជីដូនជីតាម៉ាកងតាទួតតាលួតតាលា7សណ្ដានខ្មោចមុនខ្មៅក្រោយ100ជាន់1000ជួបាក់បែកចែកឋានទៅមិនដឹងថានៅឯណានោះឲ្យគាត់មកទទួលហើយឲ្យគាត់ហៅគ្នាគាត់មកផងទាំងតាទួតតាលួតតាលានឹងទាំងអស់នោះហៅមកចឹងគេយើងខ្សឹបខ្សៀវក្នុងចិត្តហ្នឹងគេហៅថាជីបអូចមានន័យហើយអាជីបអូចមានជីបអូចមួយទៀតហ្នឹងជីបអូចអត់ន័យដូចយាយតាខ្លះហ្នឹងគាត់មិនពេញចិត្តជាមួយយាយណាចឹងទៅគាត់ខ្សឹបខ្សៀវខ្សឹបជេរគេយាយនឹងខូចយាយនឹងមកខ្ញុំបានកាយទេអីអូយអូយតានោះខូចដែរបានតែកេងបានតែកឹបបានតែហូបឯអាការងារឯងហត់សង្ងប់មិនមកជួយទេបានតែបានតែមកហូបអីចឹងទៅជួងកាអូយអូយលុកទេស្មាមិនព្រមចប់សោះហើយដល់យូរពេកទៅងាកងាកមើលមកងាកមើលនៅលកាឡើងទៅផ្ទះបាត់ឥឡូវហើយដល់អញ្ចឹងទៅជួងកាចេះអាជីពអូយដែរមាត់នោះជួងកាអាចុកជើងសង្ងប់ប៉ុណ្ណោះព្រោះដូចមិនដឹងមិនតាន់ហ៊ានឡើងឬក៏សំខាន់បំផុតនិយាយដើមគេនិយាយនេះខូចចេះតានោះខូចចော့អានឹងធ្វើមាត់អេចអូចដែរប៉ុន្តែអត់ន័យប្រមាណទេញោមណានៃខាងអាក្រក់មិនបាច់រាប់ទេអញ្ចឹងជីបអូចមាន2យ៉ាងហ្នឹងប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបកមកសំណួរខាងក្រោយវិញដើម្បីឲ្យឧទ្ទិសកុសលផលបុណ្យនេះជូនដល់អ្នកដែលបានស្លាប់ទៅនឹងត្រូវប្រកបដោយអង្គប្រមាណយ៉ាងដែរអនុថែសូមវិសัจនីចតារោផន្តិ4យ៉ាងណាអង្គម្ចាស់សូមជ្រាបសាធុ4យ៉ាងនឹងអ្វីខ្លះអនុថែសូមឆ្លើយគិតទៅសួររហូតមែនញោមណោះអាត្មាធ្លាប់ឃើញទេសនាជាមួយលោកអង្គដតីខ្លះលោកមានការហៅថាចប់ពីមួយសនួរទៅមួយសនួរទៅលោកមានការជួយខ្លះជួយផ្សេងផ្សេងពីនឹងអីបន្ថែមបន្ថយមួយម៉ាត់ពីរអីទៅធ្វើឲ្យអ្នកឆ្លើយនឹងមានកម្លាំងដែរប៉ុន្តែប្រគុណម្ចាស់នឹងអនុថែសូមឆ្លើយទៅរហូតចឹងអាត្មាមិនសូវហ៊ានប្រកែកប្រមាណទេញោមពីព្រោះចាញ់មៀតចាញ់គីឡូគេផងប៉ុន្តែប្រគុណម្ចាស់មើលឲ្យច្បាស់ទៅភ្លើងទៀនខាងកណ្ដាលចិត្តអស់ហើយបានន័យថាខ្ញុំកណ្ណាត្រូវទៅជាប់មុនហើយអត់ក្រោយមែនប៉ុណ្ណាអញ្ចឹងឆេះមុនអញ្ចឹងលឿនឥឡូវប្រគុណម្ចាស់អត់ទឹះមាន4យ៉ាងញោមទី1គេហៅថាដើម្បីអត់ទឹះផលបានញោមជួយចាំទាំងអស់គ្នាប្រកបទៅដោយធម៌4ទី1គេហៅថាឲ្យយើងនឹងតេសុចរិតតាធ្វើកាយវិចាចិត្តឲ្យស្អាតបរិសុទ្ធបានន័យថាឲ្យយើងសមាទានសាលធ្វើចិត្តឲ្យល្អកុំឲ្យធ្វើបន់ទឹះឲ្យម៉ែបដាឆ្លោះគ្នាបងប្អូនបដាប្រកែកប៉ណាំងគ្នាត្រង់អាខ្លះមកអាខ្លះមិនមកអាខ្លះចេញលុយតិចអាខ្លះចេញលុយច្រើនអាខ្លះមកជួយធ្វើអាខ្លះមិនមកជួយអាខ្លះមកដែរមកអង្គុយតែប្រាជ្ញគ្នាហើយទៅល្អទៅតំធ្វើទាំងខឹងអានឹងមិនល្អទេអញ្ចឹងធ្វើចិត្តឲ្យវាស្អាតណានាជួយក៏មិនជួយអីក៏កុំទៅបាច់ប្រចាំកុំទៅបាច់ចំណែនធ្វើឲ្យឪពុកឲ្យម្ដាយណានាធ្វើនៅក្នុងบ้านណានាមកធ្វើក៏អត់ទៅអញ្ចឹងទី1ធ្វើចិត្តឯទី2មាននឹកដល់ឪពុកដល់ម្ដាយធ្វើទៅនឹកដល់ឪពុកដល់ម្ដាយថាឪពុកម្ដាយនឹងគាត់ទៅនៅឯណាគាត់ស្លាប់ទៅឈ្មោះអីឈ្មោះអីដល់តែនឹកឃើញអញ្ចឹងហើយទី3នឹកដល់គាត់គ្រាន់តែនឹកទៅទេគេហៅថាដឹងតគុណដឹងដឹងអត់មានដងកាប់អីមិនទាន់កើតតល់តែដឹងមានដងហើយអញ្ចឹងបើដឹងគុណគាត់ហើយត្រូវទៅរកទេយវត្ថុមកហើយចង់ឲ្យគាត់ហូបបាយរកបាយមកចង់ឲ្យគាត់ហូបនំបចុករកនំបចុកមកបើចង់ឲ្យគាត់ហូបបាញ់ឆៅរកបាញ់ឆៅមកមិនចឹងញោមណាចង់ឲ្យគាត់បានសពុតខោអាវរកសពុតខោអាវមកហ្នឹងអង្គ3ដល់តែអង្គទី4បានមកហើយមិនមែនឲ្យទឹះទៅភ្លាមបានហ្មងទេតល់តែប្រគេនសិនជូនសិនប្រគេនទៅពីខុនប្រគុណម្ចាស់ភិក្ខុសង្ឃប្រគេនឲ្យផុតសិនជូនទៅយាយតាជូនឲ្យផុតសិនណែបានធម៌4នឹងបានឧទ្ទិសទៅបានបើមិនតន់ឆ្លងកាត់ធម៌4នឹងទេឧទ្ទិសទៅអត់តន់បានទេណាអង្គម្ចាស់ព្រះគ្រូត្បូងថ្មបប៉ៃលិនសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអនុថែប្អូនឃើញថាត្អូនត្អែតាក់តងនឹងមហាថែចេះតែសួរត
ែមហាថែមានទួនាទីភរៈភ្នាក់ងារផ្នែកបែកខាងសួរឥឡូវសួរទៀតដែរអនុថែប៉ុន្តែអនុថែប្រកែដោះស្រាយណាស់បានជាមហាថែចេះតែប្រកែសួរអនុថែប្អូនដោះស្រាយពីមួយសំណួរទៅមួយសំណួរនឹងរឹតតែពីរស់រឹតតែមានន័យតាក់តងទៅនឹងការទឹះកសលផលបន់ជូនដល់អ្នកស្លាប់ខ្ញុំកណាឆ្ងល់ឆ្ងល់ថាញាតិញោមខ្លះគាត់ស្លាប់យូរឆ្នាំមកហើយធាតុអីមិនដឹងនៅណាទេធាតុនឹងអថិធាតុគឺធាតុឆ្អឹងក៏មិនដឹងនៅណាជូនកាលនឹងគាត់ស្លាប់នៅខេត្តព្រៃវែងយើងធ្វើបន់ទឹះកសលនៅខេត្តបាត់ដំបងតើយើងធ្វើបន់ទឹះនឹងអតុមិនដល់បើឆ្ងាយម្លឹងម្លឹងអនុថែសូមវិសាចនីសំណួរនឹងលឺជាលើកទី2ហ្នឹងកាលមុនមានគេសួរអញ្ចឹងដែរគេថាពុកម្ដាយគេស្លាប់នៅខេត្តពោធិ៍សាត់តោះសម័យសង្គ្រាមហើយដល់ឲ្យទៅរកធាតរកវាមិនឃើញហើយដល់រកមិនឃើញកាប់ដីដាក់មកកោតយកមករំងទៅធ្វើបន់នៅគៀនស្វាយហើយសួរអាត្មាថាបានដល់គាត់ដែរអត់បើរកឆ្អឹងរកធាតមិនឃើញផងហើយម្ដាយឪពុកខ្លះមិនដឹងថាស្លាប់នៅឯណាទៀតបាត់ខ្លួនតាំងពីសម័យសង្គ្រាមអីចឹងហើយកូនចៅធ្វើហ្នឹងបានបន់ដល់គាត់ដែរអត់នេះមួយខ្ញុំណាមួយទៀតម្ដាយស្លាប់នៅព្រៃវែងមកធ្វើឲ្យបាត់ដំបងម្ដាយស្លាប់ឲ្យបាត់ដំបងធ្វើឲ្យកំពង់ចាមអ្នកស្លាប់នៅឯអាមេរិកមកធ្វើឲ្យស្រុកខ្មែរអីចឹងហើយបានបន់ដល់ដែរអត់ថារឿងបន់រឿងកសលនេះមិនមែនគិតទៅលើធាតទេហើយក៏គេមិនមែនគិតទៅលើឆ្អឹងដែរហើយក៏មិនមែនគិតទៅលើចម្ងាយដែរគេគិតតែតាមធម៌ដែលសំដែងខាងដើមមិញហ្នឹងឯងតែកិច្ច2ហេតុ3នឹងត្រឹមត្រូវគឺទទួលបានហើយពីព្រោះយើងមិនមែនធ្វើបន់ឧទ្ទិសទៅឲ្យឆ្អឹងនោះទេមិនមែនធ្វើបន់ឧទ្ទិសទៅឲ្យធាតនោះទេគឺឧទ្ទិសទៅដល់អាកំណើតថ្មីរបស់គាត់គាត់ស្លាប់ទៅគាត់ចោលឆ្អឹងនៅកន្លែងហ្នឹងប៉ុន្តែនៅសល់2តួបន់និងតួបាបហ្នឹងទៅកើតជាវិញ្ញាណថ្មីបដិសន្ធិកើតជាកំណើតថ្មីមួយទៀតឯណោះអញ្ចឹងយើងឧទ្ទិសទៅឲ្យកំណើតថ្មីឯណោះទេមិនឧទ្ទិសមកឲ្យឆ្អឹងនោះទេអញ្ចឹងបានខ្ញុំណារួចត្រង់ឆ្ងាយត្រង់ចិត្តដែលយើងមិនដឹងនឹងហើយបានគេឲ្យធ្វើតែកេណានុពទានឧទ្ទិសទៅហ្នឹងបើយើងមើលមិនឃើញមិនដឹងទេពឹងទេវតាឲ្យជួយនាំអញ្ចឹងទៅណាអង្គម្ចាស់អញ្ចឹងទោះជាធាតនៅឯណាក៏ដោយស្លាប់នៅឯណាក៏ដោយឲ្យតែយើងធ្វើត្រឹមត្រូវគឺត្រូវតែបានហើយសូមនិមន្តជ្រាបសាជរាបាយតឡោសេឆ្លាតណាស់អនុថែបើបន្ទុបាន10ខ្ញុំកណាប្រគិន10ពេញតែម្ដងអស្ចារ្យណាស់ញាតិញោមពុទ្ធបរិស័ទការធ្វើបុណ្យឧទ្ទិសកុសលមិនមែនឧទ្ទិសឲ្យឆ្អឹងមិនមែនឧទ្ទិសគិតពីចម្ងាយទេគឺឧទ្ទិសឲ្យកំណើតថ្មីរបស់គាត់នឹងបានទទួលនៅសុគតិភពឧទាហរណ៍ដូចជាមានរឿងនៅក្នុងចំនួនពុទ្ធសាសនាកាលដែលព្រះអង្គគង់នៅនោះមានស្ត្រីប្តីប្រពន្ធ2នាក់ហ្នឹងគាត់នឹងគិតតែធ្វើបន់ទេញាតិញោមពុទ្ធបរិស័ទប៉ុន្តែរៀបស្លាប់នឹងក៏មានចិត្តនឹករលឹកចំពោះកូនចម្ពាក់វៈវិនរឿងចៅស្លាប់ទៅកើតកំណើតទៅជាប្រែទៅញោមដល់កើតកំណើតទៅជាប្រែទៅស្រាប់តែកូនចៅនឹងនាំគ្នាទួញយំសោកអឡោះអាឡៃស្ដាយសំណោះឪពុកម្ដាយនឹងជាពុនពេកអស់ចិត្តអស់ចង់ដល់ថ្ងៃទី7នឹងរៀបយកសពនឹងទៅចោលក្នុងព្រៃស្មោសានសម័យនោះគេមិនបានបូជាទេដល់ថ្ងៃទី7បានមកធ្វើបុណ្យឧទ្ទិសកុសលហ្នឹងមិនមែនឧទ្ទិសឲ្យឆ្អឹងឯណាញាតិញោមគឺឧទ្ទិសដើម្បីឲ្យគាត់មកទទួលអនុមោទនាហើយទៅចាប់កំណើតថ្មីហ្នឹងគ្រាន់តែធ្វើបុណ្យត្រឹមត្រង់តាមលំអានព្រះពុទ្ធសាសនានិមន្តព្រះសង្ឃមកទទួលទានឧទ្ទិសកុសលជូនដល់មាតាបិតាដែលបានស្លាប់ទៅមាតាបិតាដែលស្លាប់ទៅក៏បានទៅចាប់កំណើតកើតថ្មីនៅឋានតាវតង្គឋានសួគ៌ជាន់ទី2រហូតដល់សពថ្ងៃហ្នឹងទៅនេះអំណាចនៃការឧទ្ទិសត្រូវញាតិញោមអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់សត្វតែមានសាច់ញាតិសន្តានហើយទោះបីជាចាំឈ្មោះក្តីមិនចាំឈ្មោះក្តីចេះតែទឹះប៉ុន្តែអាត្មាសូមរំលឹកញោមអ្នកមានគុណរបស់យើងមិនគួរភ្លេចឈ្មោះទេតាទួតតាលួតតាលាអីចេះតែកត់ទាំងអស់បើចាំកត់នៅក្នុងសភៅមួយថាសភៅក្រាំងមាសចាសភៅសម្រាប់ធ្វើបុណ្យហើយនិយាយពីរឿងទេវតាថែរក្សាឆ្នាំថ្មីឆ្នាំនេះពនាមតមន្ឌាទេវីជាបុត្រីទី4នៃកបិលមហាព្រហ្មហ្នឹងទេវតាហ្នឹងមានបញ្ជីក្រាំងមាសសម្រាប់កត់ញាតិញោមពុទ្ធបរិស័ទណាដែលធ្វើបុណ្យកត់ដាក់ក្នុងបញ្ជីក្រាំងមាសហើយតែញាតិញោមធ្វើបាបមានគេកត់ដែរប៉ុន្តែមិនមែនទេវតាទេយមរាជគេកត់ដាក់ក្នុងបញ្ជីស្បែកឆ្កែអញ្ចឹងអ្នកធ្វើបាបនឹងចូលក្នុងបញ្ជីស្បែកឆ្កែអ្នកធ្វើបុណ្យចូលក្នុងបញ្ជីក្រាំងមាសក្រាំងមាសនឹងស្បែកឆ្កែញាតិញោមពេញចិត្តមួយណាយកមួយនឹងប៉ុន្តែសង្ឃឹមតែញាតិញោមពេញចិត្តក្រាំងមាសហើយបានជាអញ្ជើញមកធ្វើបុណ្យ
អនុថែប្អូនឥឡូវមហាថែបងសួរតែ2-3សំណួរទៀតចប់ហើយព្រោះពេលវេលាជិត1ម៉ោងកន្លះទៅហើយសួរម្ដងនេះប្រហែលជាទាល់បាសជើងសួរបាសជើងឲ្យម្ដងនេះអនុថែខ្ញុំកណាសួរពីរឿងបុគ្គលដែលគួរបូជាព្រោះយើងកាលណាបើធ្វើបុណ្យធ្វើទានទៅតែងតែបូជាដល់អ្នកដែលបានទទួលនឹងតើបុគ្គលដែលគួរទទួលគួរបូជាក្នុងការទិសនឹងមានប្រមាណយ៉ាងនោះថាអ្វីខ្លះសូមវិសាជនីតេធិរៈអីក៏ប្រកែសួរឲ្យសួរដល់របាស់ជើងកុំឲ្យតែប្រច្រានបើគ្រាន់តែមកសួរអត់បាស់ទេជើងកណាយ៉ាងច្រើនគ្រាន់តែឆ្លើយមិនរួចតែប៉ុណ្្នឹងប៉ុន្តែត្រង់ថាគ្រាន់តែសួរបាស់ជើងដែរមិនបាស់ទេគ្រាន់តែឆ្លើយមិនរួចទេញោមណាកុំតែប្រច្រានអត់បាស់ទេប្រគុណម្ចាស់មិញដឹងណាញោមមកដឹងតាំងពីកន្លែងយមរាជនឹងគេមានបជីស្បែកឆ្កែសម្រាប់កត់ត្រាតែឲ្យលោកធ្លាប់ទៅដើរមើលឯនោះក៏អីញោមហើយក៏លោកអ្នកកត់ផ្ទាល់ឯក៏មិនដឹងយ៉ាងបានជាដឹងថាស្បែកឆ្កែទៀតតែបើដឹងតែត្រឹមកាពីត្រឹមសភៅទេមិនអីទេដឹងអាសភៅនឹងធ្វើមកពីស្បែកឆ្កែទៀតមិនដឹងជាបានឆ្កែប៉ុណ្ណាយកទៅយកស្បែកធ្វើបជីនោះដឹងណាប្រហែលជាប្រគុណម្ចាស់ធ្លាប់កត់នៅកន្លែងនោះទេក៏មិនដឹងញាតញោមជាពុទ្ធបរិស័ទអាត្មាឮសំណួរសួរមិញសួរថាតើបុគ្គលណាទៅគួរបូជាហេមិនដឹងឆ្លើយថាម៉េចនឹងសួរឲ្យបាស់ជើងបាស់មែនហើយញោមគេធ្វើទីប្រឆាគេសួរថាសម្រាប់បូជាគេហែសពយកទៅបូជាអញ្ចឹងបុគ្គលដែលគួរបូជាគឺបុគ្គលស្លាប់គេយកទៅបូជានៅទីប្រឆាណាអង្គម្ចាស់សូមជ្រាប